រីកិរិយាអ្នកមកសក្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិក្ខុអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញ្ញាធម៌ទាំងពួងដោយប្រប័យចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយក្នុងថ្ងៃនេះមានសំណួរដែលយើងត្រូវឆ្លើយប្រចាំសប្តាហ៍នឹងសូត្រមេរៀនខ្ញុំចន្ទធីលើកដៃសូមនមស្ការលោកចាស់គ្រូនិងយុត្តិធម៌ទាំងអស់ដល់សេចក្តីគ្រប់ព្រះថ្លាសំណួរទី1គឺចូលពញ្ញុលទិដ្ឋិផ្លូវកន្តរៈដោយម្តេចទិដ្ឋិផ្លូវកន្តរៈគឺជាផ្លូវមានការលំបាកជាផ្លូវគួរឲ្យភ័យខ្លាចផ្លូវគ្មានទឹកផឹកផ្លូវសម្បូរទៅដោយចោរបៀតបៀនទទួលនៅការភ័យយ៉ាងខ្លាំងអស់ចម្លើយលោកចាស់គ្រូបងចេញញោមនិមលម៉ាក់និមលណាស់បាញ់គុំលោកម្ចាស់សំឆ្លើយសំណួរទី2លោកម្ចាស់ចូលបញ្យលអសតអសតតិថិជាតិថិដូចម្តេចអសតតិថិជាមច្ឆាតិថិជាតិថិវិបាតបុគ្គលប្រកបដោយតិថិវិបាតនោះឈ្មោះថាអ្នកវិបត្តិប្រុសតិថិបុគ្គលដែលវិបត្តិប្រុសតិថិគេមិនត្រូវសេពគប់គេមិនត្រូវគប់រោគគេមិនត្រូវចូលទៅអង្គុយចិត្តទេដំណើរនោះព្រោះហេតុអ្វីព្រោះថាតិថិរបស់បុគ្គលនោះជាធម្មជាតិដ៏លាមកបានលោកចាស់គ្រូបងនឹងជាញោមមិញឡាបន្តគណៈសូមនមស្ការលោកចាស់គ្រូសូមនមស្ការលោកចាស់គ្រប់អង្គដែលមានវត្តមាននៅក្នុងបន្ទប់ហើយក៏សូមជម្រាបសួរដល់សិក្ខាកាមទាំងអស់ដែលសេចក្តីគោរពរាប់អានអញ្ចឹងនឹងខ្ញុំប្រកាសថាសូមឆ្លើយនៅសំណួរទី3ចូលបញ្ញុលសកាយវត្ថុវត្ថុកសតតៈហេអញ្ចឹងចម្លើយកណាគឺសកាយសៈសកាយវត្ថុកៈគឺសំដៅទៅលើការប្រកាន់ទៅលើខណ្ឌ5ហើយចំណាយសាសតៈតថេហ្នឹងគឺជាតថេដែលជាមច្ឆាតថេជាមច្ឆាតថេហ្នឹងគឺជាការតថេដែលយល់ឃើញថាទៀងគឺទៀងណាទៅលើទៀងទៅលើខណ្ឌ5ដែលសម្គាល់ថាខណ្ឌ5ហ្នឹងទៀងណាគឺទៀងថាដូចជាមនុស្សដែលកើតមកជាមនុស្សហើយនៅពេលដែលស្លាប់ទៅនឹងកើតជាមនុស្សទៀតដូច្នេះហើយគឺការតថេដែលការយល់បែបនេះគឺជាជាមច្ឆាតថេដែលប្រាសចាកនឹងសេចក្តីពិតដោយដែលព្រះសម្មាសម្ពុទ្ធសម្ដែងថាគឺខណ្ឌ5មិនទៀងគឺជាសង្កតធម៌ធម៌ដែលមានបច្ច័យតតែងមិនទៀងជាទុកជាអនត្តាអញ្ចឹងកណាសូមចូលរួមប៉ុណ្ណឹងណាសូមអរគុណមកចា៎អរញោមម៉ានីនីលឹមគណៈសូមនមស្ការស្វាមីគោលោកម្ចាស់គ្រូនេះអនុញ្ញាតឆ្លើយសំណួរទី4តើទិដ្ឋិដែលជាអរូបមានប៉ុន្មានអ្វីខ្លះទិដ្ឋិដែលជាអរូបមាន7គឺទី1ខ្លួនមានរូបទី2រូបនៅក្នុងខ្លួនទី3ខ្លួនមានក្នុងរូបទី4វេទនាជាខ្លួនទី5សញ្ញាជាខ្លួនទី6សង្ខារជាខ្លួននិងទី7វិញ្ញាណជាខ្លួនសូមអស់ចម្លើយប៉ុណ្ណឹងឯងលោកម្ចាស់គ្រូសូមអរគុណ
ខ្ញុំមិនកំសែនសៀមរាបកណ្ណាក្រាបថ្វាយបង្គំគុណចាស់ទីចម្ងាយខ្ញុំកណ្ណាឆ្លើយសំណួរទី5ចូលពន្យល់ហេតុនាំឲ្យកើតមច្ឆាទិដ្ឋិពីរយ៉ាងហេតុនាំឲ្យកើតមច្ឆាទិដ្ឋិពីរយ៉ាងមានពីរគឺបរតោឃោសោស្ដាប់វាចាអសធម្មរបស់អ្នកដតីទី2អយោនិសោមនសិការោការធ្វើទុក្នុងចិត្តមិនត្រូវទំនងមើងចន្ទាសូមថ្វាយបង្គំលោកម្ចាស់គ្រូសូមថ្វាយបង្គំលោកម្ចាស់គ្រូព្រះអង្គនិងញាតិព្រះធម៌ទាំងអស់នាងខ្ញុំបករណាសូមឆ្លើយនៅសំណួរទី6អយោនិសោមនសិការអយោនិសោមនសិការគឺជាការធ្វើទុក្នុងចិត្តមិនត្រូវទំនងគឺខ្វះប្រាជ្ញាក្នុងការគិតអយោនិសោមនសិការមាន4យ៉ាងទី1អនិច្ចេនិច្ចន្តិយល់ថាទៀងក្នុងចំណែកមិនទៀងចំណែកមិនទៀងគឺសង្ខារមានចិត្តចេតសិកនិងរូបជាដើមដែលរមែងកើតហើយតែងតែរលត់ទៅវិញហើយបើយើងមិនប្រាប្រាជ្ញាក្នុងការគិតទេគឺយើងតែងតែគិតថាសង្ខារនោះទៀងឋិតថេរទៅវិញទី2ទុក្ខេសំសុខខន្តិយល់ថាសុខក្នុងចំណែកទុក្ខតើទុកជាអ្វីព្រះពុទ្ធបានសម្ដែងលោកបានសម្ដែងថារបស់ណាមិនទៀងរបស់នោះជាសេចក្តីទុក្ខពោលគឺសង្ខារដែលមានចិត្តចេតសិកនិងរូបប៉ុន្តែបែរជាមានអ្នកយល់ខុសឃើញថាជាសុខទៅវិញទី3អនន្តនិអតតិយល់ថាខ្លួនក្នុងចំណែកមិនមែនខ្លួនធម៌ទាំងឡាយដែលមានចិត្តចេតសិកនិងរូបជាអនត្តាគឺកើតមកហើយរមែងរលត់ទៅវិញប៉ុន្តែសត្វលោកទាំងឡាយបែរជាយល់ឃើញជាអត្តាដែលមិនឃ្លាតឆ្ងាយទៅណាទី4អសុភេសុផន្តិយល់ថាល្អក្នុងចំណែកមិនល្អជាការយល់ឃើញភាពស្រស់ស្អាតនៃរូបកាយដែលនៅឋិតថេរជារបស់ខ្លួនដែលការពិតវានឹងរលត់បាត់បង់នៅថ្ងៃណាមួយជាមិនខានសូមអរគុណចាស់គ្រូមិនកំសែនចាប់ថ្វាយអង្គមគុណចាស់ខ្ញុំកណ្ណាសូមស្វាគមន៍អកុសលចិត្តអកអកុសលចិត្តសិក14មាន5ក្រុមទី1មោចតុកៈ4គឺមោហមានការវង្វេងជាលក្ខណៈអហិរិកាំងមានការមិនខ្មាស់ចំពោះបាបជាលក្ខណៈអនត្តបាំងមានការមិនតក់ស្លុតចំពោះទុច្ចរិតជាលក្ខណៈពុទ្ធចាងមានការមិនចូលទៅស្ងប់ជាលក្ខណៈពីលោតិកៈ3លោភៈមានការមិនជាប់ជំពាក់ក្នុងអារម្មណ៍ជាលក្ខណៈទិដ្ឋិមានការប្រកាន់ទុកដោយមិនត្រូវទំនងជាលក្ខណៈមាណោមានការលើកតម្កើងខ្លួនជាលក្ខណៈទី3ទូចតុកៈ4ទូសោមានការកាចសាហាវជាលក្ខណៈអិសាមានការច្រណែនសម្បត្តិអ្នកដទៃជាលក្ខណៈមច្ឆរិយ៉ាងមានការបាត់បង់សម្បត្តិរបស់ខ្លួនដែលបានហើយឬគួរនឹងបានជាលក្ខណៈកុគ្គចាងមានការក្តៅប្រហាយចិត្តខាងក្រោយជាលក្ខណៈទី4ថេតុកៈ2ថេណាំងមានការមិនឧស្សាហ៍ជាលក្ខណៈមិត្តធាងមានភាពមិនគួរដល់ការងារជាលក្ខណៈទី5អេកវិចិកិច្ឆា1
វិចិកិច្ឆាមានការសង្ស័យជាលក្ខណៈអរគុណគុណម្ចាស់ណែសប្តាហ៍ទី12ដែលយើងកំណែនឹងផ្លូវកន្តរាជាផ្លូវដែលគួរខ្លាចនាំមកនៅគ្រោះថ្នាក់ដូចជាទតិនឹងនាំសត្វទៅកាន់អបាយដូច្នោះដែរអបាយនឹងវាជាកន្លែងនៃគ្រោះថ្នាក់នៃគួរខ្លាចបំផុតជាងគ្រោះដែលយើងខ្លាចភ័យធ្លាក់ជ្រោះឬក៏អត់ទៅភ័យខ្លាចថាណាផ្លូវហ្នឹងតិចដាច់បាយតិចអត់អីញ៉ាំតិចខ្លាស៊ីតិចគ្រោះថ្នាក់អីហ្នឹងវាតិចតួចទេប៉ុណ្ណឹងប៉ិនមច្ឆាទិដ្ឋិហ្នឹងតែมันបានលះបង់ហើយគឺនាំទៅកាន់អបាយភូមិដ៏យូរអង្វែងទី2គឺអសតៈទិដ្ឋិហ្នឹងក៏មានន័យថាពេញចិត្តឬក៏ត្រេកអរនិងសេចក្តីសុខទៅតាមផ្លូវកាយនិងសោមនស្សទៅតាមផ្លូវចិត្តណែដែលប្រកាន់ហ្នឹងប្រកាន់ដែរអំណាចនៃសេចក្តីសុខនិងសោមនស្សនឹងហៅថាអសតៈហើយក៏ត្រេកអរពេញចិត្តនិងសុខសោមនស្សនោះដោយការជាប់ជំពាក់ប្រកបដោយការយល់ខុសដោយមិច្ឆាទិដ្ឋិដូចជាសុខផ្លូវកាយក៏សម្គាល់ថាខ្លួនសុខជាដើមហើយចំណែកទី2អញ្ញោមបានពយល់ឲ្យអាត្មាទៅសេកាត់កាត់គឺប្រកាន់ខណ្ឌ5ដោយសភាពតែទៀងស្លាប់ទៅទៀងនឹងប្រកាសទៀតដោយប្រកាន់យកខណ្ឌ5នឹងប្រົບយកខណ្ឌ5មានរូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលទៀងតែនឹងការទៀតហើយទី4តថៈនៅក្នុងអរូបនឹងមាន7ណាដូចនៃរូបរូបមានក្នុងខ្លួនខ្លួនមានក្នុងរូបណាវេទនាជាខ្លួនសញ្ញាជាខ្លួនសង្ខារជាខ្លួនវិញ្ញាណជាខ្លួនណា7ហ្នឹងហើយចំណែកសំណួរទី2គឺហេតុដែលនាំឲ្យកើតមច្ឆាទិដ្ឋិហ្នឹងគឺមាន2ទី1ស្ដាប់វាចាដែលមិនត្រឹមត្រូវណាបុគ្គលដែលនិយាយនោះជាមច្ឆាទិដ្ឋិកបុគ្គលមច្ឆាទិដ្ឋិកបុគ្គលហ្នឹងគឺបុគ្គលមច្ឆាទិដ្ឋិដូច្នេះអ្វីដែលយើងស្ដាប់យើងទទួលបានហ្នឹងពីបុគ្គលដែលប្រាប់យើងខុសណែនាំយើងខុសព្រោះគាត់ជាបុគ្គលមច្ឆាទិដ្ឋិបាលីហៅថាមច្ឆាទិដ្ឋិកបុគ្គលទី2គឺមានការធ្វើទុកក្នុងចិត្តមិនត្រូវតំណងណាស្ដាប់ហើយចេះតែជឿដែលគ្មានហេតុផលគិតពិចារណាឲ្យគេនិយាយជឿអស់ស្អីក៏ត្រូវស្អីក៏ជឿតាមហ្នឹងហើយហ្នឹងជាមូលហេតុនាំឲ្យមានមច្ឆាទិដ្ឋិគ្មានគិតថាអូអ្នកនិយាយនឹងសមហេតុផលអត់គូជឿបានអត់កុំឲ្យតែគេនិយាយឬក៏មានមនុស្សណាមើលទៅរឿងទុកចិត្តណាឬក៏ថាអូប៊ូច្រើនភាសាហើយ20ភាសាហើយតែត្រូវហ្នឹងគ្រូហ្នឹងគេល្បីណាស់ហ្នឹងហើយនិយាយអីក៏ត្រូវហ្នឹងអត់បានទេតិចទៀតអាត្មានឹងលើកគ្រូល្បីសម័យព្រះមាន6គ្រូប៉ុន្តែអាត្មាមិនលើកទាំងអស់ហើយឲ្យជាប់តាក់ទងមច្ឆាទិដ្ឋិដែលនឹងត្រូវនិយាយហ្នឹងហើយនិយាយពីគ្រូល្បីសម័យព្រះក៏សម្បូរដែរហើយគាត់ណា6ហ្នឹងធំធំឯមេគេនៅមានរាប់រយគ្រូហ្នឹងហើយដែលដឹកនាំមនុស្សក្នុងមច្ឆាទិដ្ឋិហ្នឹងហើយយើងរាល់ថ្ងៃវាមកពីពូជទាំងអស់ហ្នឹងមកបានតែចេះតែជឿទៅប្រតិបត្តិហ្នឹងវាឆ្លងពូជមច្ឆាទិដ្ឋិពីជាតិមុនមុនមកណាឥឡូវស្ដាប់ទៅមានហេតុផលពិចារណាកុំចេះតែជឿនឹងហេតុនាំឲ្យកើតមច្ឆាទិដ្ឋិទី6មានហ្នឹងហើយអាយុនិសោមាន4អាត្មាសេកាត់ទៅចម្លើយ
គឺទៀងក្នុងចំណែកមិនទៀងសឹកក្នុងចំណែកទុកហ្នឹងហើយខ្លួនក្នុងចំណែកមិនមែនខ្លួនល្អក្នុងចំណែកមិនល្អហ្នឹងហើយអញ្ចឹងមេរៀនរបស់យើងគឺថ្ងៃមុនហ្នឹងដល់ត្រឹមហ្នឹងនេះមិនតាន់បាននិយាយនៅឡាយទេនេះចាប់ហើយតោះឥឡូវយើងនិយាយអំពីតួតទ្ធិដែលមានទោសច្រើនអត្តសេចំណងជើងណាសម្បត្តិចំណងជើងគេមានយៈតៈមិច្ឆាតទ្ធិសំខាន់ជាងគេក្នុងមេរៀនមិច្ឆាតទ្ធិនេះសំខាន់ជាងគេ3នេះតួឯកគឺថាប្រយ័ត្នបំផុតគឺចូលកន្លែងហ្នឹងសកាយតទ្ធិឯហ្នឹងរៀនបណ្ណាក៏ដោយមិនតាន់សម្រាប់ជាព្រះអរិយៈទេនៅតែមានហ្នឹងហើយនឹងតទ្ធិមួយចំនួនក្នុង62ដែលយើងនិយាយទៅមុខទៀតហ្នឹងមានកន្លែងខ្លះយើងអត់មានទេក្នុង62ហ្នឹងខ្លះមាន1មាន2ចឹងក្នុងបណ្ដា6ហ្នឹងមានប្រហែល10%ក្នុង60ហ្នឹងឬក៏អាច5%នៃ60ហ្នឹង62ហ្នឹងប៉ុន្តែប្រយ័ត្នរឿងតទ្ធិ3នេះកុំឲ្យមានអីសោះហ្នឹងហើយប្រយ័ត្នប្រយែងចឹងតទ្ធិដែលយើងគួរប្រយ័ត្នជាងគេគឺ3នេះឈ្មោះថានិយតៈអច្ឆរតិហ្នឹងហើយដែលមានការយល់ខុសថាទៀងជាដើមហ្នឹងហើយ និយតៈនឹងប្រែទៀងទៀងទាត់ដោយគ្មានហេតុផលហ្នឹងហើយកើតមកឯងចឹងទៅហ្នឹងហើយស្លាប់ទៅវិញវាប្រកាសថាយ៉ាងនេះយ៉ាងនោះទៅតាមការគិតរបស់ខ្លួនហ្នឹងហ្នឹងហើយហើយតទ្ធិនេះគឺជាតទ្ធិដែលមានទោសច្រើនច្រើនណាស់ហ្នឹងហើយដែលព្រះអង្គសម្ដែងថាតថាគតពិចារណាមិនឃើញទោសអីណាឲ្យក្រៃលែងជាងនេះតាមឆាតទ្ធិនេះมันមានឡើយគឺព្រះអង្គសម្ដៅយកនិយតមឆាតទ្ធិនឹងឯងដែលថាធ្ងន់ជាងអនន្តរិយកម្មទៅទៀតហើយក្នុងគម្ពីរហ្នឹងលោកពន្យល់ថាដែលមានធ្លាប់ដេញដាល់គ្នាសន្តានាគ្នាហ្នឹងថាតើនិយតមឆារតិហ្នឹងកែបានអត់តតិនេះកែអត់បានទេក្នុងគម្ពីរទាំងឡាយលោកបានពន្យល់ថាបើទោះជាមានព្រះពុទ្ធ100អង្គតម្រៀបជួរគ្នាហើយព្រះអង្គមួយអង្គនឹងពន្យល់ព្យាយាមពន្យល់បុគ្គលនិយតមឆារតិហ្នឹងណារហូតដល់អស់ព្រះពុទ្ធ100ព្រះអង្គក៏ពយលនិយតមឆារតិនឹងអត់បានដែរម៉េចសមត្ថភាពត្រឹមអាត្មាឬក៏គ្រូជំនាញពូកែត្រួតត្រងបីដកយ៉ាងណាសូម្បីតែព្រះសម្មាសម្ពុទ្ធនឹងលើកតែព្រះពុទ្ធមួយអង្គមកនឹងមិនបាច់និយាយរឿងគ្រូណាមកប្រៀបឯនេះដល់ព្រះពុទ្ធ100ព្រះអង្គក៏កែបុគ្គលនិយតមឆារតិនឹងអត់បានដែរហេតុអ្វីចឹងបានលោកលើកថាទោសធ្ងន់ហ្នឹងវាមិនមែនយល់លំលំយល់ក៏គិតសង្ស័យឬក៏យល់តិចតួចទេណាយល់នេះយល់ដល់ថ្នាក់ថាប្រពុតក៏កែមិនបាននិយាយទៅខេតផលប៉ុណ្ណាបើមិនចូលទៅជាគាត់ហ្នឹងមិនបាច់ទៅលើកហេតុផលនិយាយទេអត់បើកចិត្តក្នុងការស្ដាប់ហេតុផលនោះទេចឹងបានតែទិដ្ឋិហ្នឹងវាធ្ងន់ណាស់ហ្នឹងគឺយើងមើលស្ដាប់ទៅនេះដូចមើលទាំង3ហ្នឹងឃើញថាមនុស្សក្នុងសង្គមភាគច្រើនសត្វតែមាន
វិសិទ្ធទៅរੂកនឹងទាំងអស់តែមិនប្រកាសទេពួកគាត់នៅកាយបានប៉ុន្តែឥឡូវហ្នឹងគាត់គិតខ្លះខ្លះឲ្យគាត់ក៏មិនប្រកាន់មមសុខថាគេនិយាយគាត់មិនស្ដាប់ពីណាគេគាត់នៅស្ដាប់ហេតុផលគេដែរតាមិនតាន់កំណត់បានទេតែដែលចូលទៅធ្ងន់នេះគឺអ្នកណាក៏កែគាត់មិនបានចូលលក្ខណៈអញ្ចឹងណាអ្នកណាក៏កែមិនបានលែងស្ដាប់អ្នកណាទាំងអស់គ្មានហេតុផលគ្មានស្ដាប់ហេតុផលអំពីអ្នកដទៃទាំងអស់អានេះបានចូលទៅនឹងហ្នឹងហើយតហើយតោះហ្នឹងនេះឈ្មោះនរៈដែលត្រូវទៅហ្នឹងនរៈរបស់ពួកនិយតមច្ឆរដ្ឋិហ្នឹងនេះឈ្មោះនេះលោកកណ្ដោនរៈលោកកន្ត្រៈនរៈបលៃថាកន្ត្រៈយើងអានថាសំនៀងខ្មែរថាកណ្ដោហ្នឹងលោកកណ្ដោនរៈគឺជានរៈដែលស្ថិតនៅក្នុងចន្លោះនៃលោកទោះបីជាផែនដីវិនាសភ្លើងឆេះកាប់វិនាសក៏មិនឆេះដល់នរៈនោះឡើយហើយស្ថានភាពនៃការរស់នៅរបស់នរៈនោះគឺអត់មានផែនដីឈរទេបើអវិជ័យនរៈអីមានណាមានផែនដីមានអីនៅនឹងអាចដើរបានដែលលោកកណ្ដោនរៈនេះមានតែទឹកនៅខាងក្រោមហ្នឹងសិតតែទឹកហើយទឹកហ្នឹងហៅថាទឹកក្រត់ទឹកក្រត់ហ្នឹងសាហាវជាងទឹកអាស៊ីតទៅទៀតដែលអត់ដែលទទួលបានពន្លឺទទួលពន្លឺនៃព្រះអាទិត្យពីកម្ដៅខាងក្រៅណាចូលទៅអញ្ចឹងវាធ្វើឲ្យត្រជាក់រហូតដល់តែទៅជាប្រភេទក្រត់មួយដែលសាហាវសត្វណាដែលធ្លាក់ចូលទៅក្នុងហ្នឹងហើយវាល្បេះរលួយសាច់ស្បែកហុយទៅដូចយើងនឹងដូចប្រៀបអីឃើញហ្នឹងគ្មានអីប្រៀបហ្នឹងមានតែវាសាហាវពេកហ្នឹងណាដាក់ទៅរលួយដល់ស្បែកដល់សាច់ដល់ឆ្អឹងហ្នឹងហើយវាកាត់ទៅអញ្ចឹងទឹកអាស៊ីតយើងហ្នឹងក៏លួយមុខលួយអីល្មមតែអានេះកាត់សាច់ឆ្អឹងទៅទាំងអស់មកហើយមានអត់ឈឺទេឈឺអញ្ចឹងទៅហើយដូច្នេះពួកនរៈទាំងអស់ហ្នឹងគឺខ្លាចធ្លាក់ណាស់ហើយកញ្ចក់របស់គេហ្នឹងវែងវែងហើយសត្វអស់ហ្នឹងមានជញ្ជាំងសត្វនរៈទាំងនោះគឺយកកញ្ចក់ដៃនឹងឯងតោងនៅជញ្ជាំងដូចជាពួកសត្វដោយពពួកនិស្សិតពជាវយ៉ាងកញ្ចក់វែងវែងតែវាជាវាមានស្លាបនរៈនេះអត់ស្លាបអីអញ្ចឹងដូចកញ្ចក់នោះក៏ខ្ញាំជាប់នឹងជាងនឹងទៅហើយអត់មានដែលបានហាអីស៊ីទេហើយងងឹតងងឹតហ្នឹងគឺងងឹតកន្លងនៃចក្ខុវិញ្ញាណងងឹតជាងថ្ងៃ14រោច15រោចងងឹតជាងព្រៃស្បាតដែលมันមានស្អីពន្លឺណាជះចូលទៅដែលហើយទៅសំបីតែសត្វដែលនៅក្បែរគ្នាប្រមាណជាមួយចម្រៀកសក់ក៏នៅតែមើលគ្នាអត់ឃើញងងឹតសូនឆុងទៅហ្មងហ្នឹងហើយហើយនៅពេលដែលវាទៅប៉ះដៃគ្នាម្នាក់ទៀតវាខ្ញាវគ្នាខំគ្នាវាថាបានចំណីអញមិនដែលបានចំណីសោះក៏ខំហែកគ្នាស៊ីទៅធាក់គ្នាខ្វាចគ្នាធ្លាក់ទាំងពីរទៅលបូតដៃទៅធ្លាក់ទៅលេខសល់ហ្នឹងទៅក៏កើតថ្មីទៀតមិនរួចខ្លួននេះកើតថ្មីទៀតទៅអញ្ចឹងទៀតទៅនេះដោយអំណាចកម្មជាបច្ច័យហ្នឹងហើយរហូតដល់គម្ពីរខ្មែរយើងហ្នឹងរាប់ឋានហ្នឹងថា
ហ្នឹងហើយប្រើពាក្យថានិព្វានរុនឹងធ្លាប់ឃើញសភៅបុរាណដសេណានិព្វានរុដែលលើតែនិព្វានតែឥឡូវហ្នឹងលោកប្រើនិព្វានរុមានន័យថាដោយសារលោកប្រៀបដូចជានិព្វានអញ្ចឹងរុហ្នឹងតាមងាយចេញមិនដឹងពេលណាកំណត់នឹងផែនដីណាបានរួចខ្លួនអញ្ចឹងបានព្រះអង្គទៅទោសវិធ្ងន់ណាស់ហ្នឹងហ្នឹងហើយន័យថានិព្វានរុមិនធម្មតានិព្វានគឺរលត់ខណ្ឌណាហ្នឹងហើយអញ្ចឹងញាតិញោមចង់មិនតាន់ចង់ទៅនិព្វានរលត់ខណ្ឌទៅនិព្វានរុនិសាមើលតែមានដឹងខ្លួនប៉ុណ្ណាអាត្មានិយាយទៅវាយើងមើលឃើញតែជឿការត្រាស់ដឹងរបស់ព្រះពុទ្ធទៅគួរខ្លាចដល់ក្រៃលែងក្នុងហ្នឹងអញ្ចឹងផ្ដើមទី1មកហ្នឹងគឺអកិរិយតិដ្ឋិហ្នឹងហើយគឺមិនជឿអំពើល្អហើយនឹងអាក្រក់ហ្នឹងហើយអំពើហ្នឹងវាផ្ដើមពីពាក្យថាអកិរិយនេះហ្នឹងអកិរិយនេះមិនដៅយកតួអំពើដែលបានធ្វើទាំងអស់ការធ្វើហ្នឹងល្អក្តីអាក្រក់ក្តីគឺអត់មានទេឬក៏យើងថាបុណ្យក៏មិនមានបាបក៏មិនមានធ្វើបុណ្យអត់បានបុណ្យគ្មានបុណ្យគួរគ្មានទង្វើបដិសេធទៅលើទង្វើកម្មនឹងតែម្ដងគឺស្មើនឹងបដិសេធកម្មកម្មដែលយើងថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់នេះជាកុសលកម្មនេះអកុសលកម្មអានេះបាបអានេះបុណ្យម៉ែមេឪមានគុណឪមានគុណណាគាត់ធ្វើអំពើល្អមកយើងលក្ខណៈបែបនេះសម័យម៉ែឪហ្នឹងក៏រកគុណក្នុងម៉ែឪអត់ឃើញដែរពីព្រោះទង្វើល្អរបស់គាត់ក៏អត់មានមកលើយើងដែរណាយើងតែធ្វើអាក្រក់ដាក់គាត់ក៏គ្មានបាបដែរព្រោះអំពើហ្នឹងវាអត់មានបដិសេធអំពើកម្មហ្នឹងហើយដល់អញ្ចឹងយើងគិតមកតើវាប៉ុណ្ណាហើយទៅស្ដាប់នៅណាហើយទៅខ្លាចញញើតល្អអាក្រក់យ៉ាងដូចម្ដេចហ្នឹងនេះវាដូចជាពពួកសត្វទៅហើយសត្វទេរឆានតែគ្នាមិនយល់ដឹងណាបងណាប្អូនសត្វទេរឆានខ្លះក៏វាដឹងបងប្អូនវាដែរណាអាត្មាឡប់មើលវីដេអូឯកសារសត្វអីហ្នឹងខ្លាអីខ្លះវាចាំវាធ្លាប់បន្លាញមួយបងប្អូនវាណាធំទៅអត់ឆ្លោះទេបងប្អូនវាអត់ខំណាអាចតែវាមានខឹងក្រោតអីខ្លះប៉ុន្តែអត់ស៊ីបងប្អូនខ្លួនឯងទេម្ដាយកូននេះហ្នឹងណាតែមនុស្សខ្លះអត់ទេណាមិឆាដិដ្ឋិធ្ងន់ទៅហ្នឹងគឺពួកគាត់អត់យល់បនបាផងគាត់តែញញើតអីបើលក្ខណៈបែបនេះឯងដែលធ្វើឲ្យអ្នកណាទៅបយលគាត់បានយល់ថានេះកុំធ្វើណាបាបអានេះកុំធ្វើណាណែมันគួរទេធ្លាក់នរកធ្លាក់ប្រែតនាំឲ្យមានទោសកុំធ្វើបាបឪពុកម្ដាយអ្នកមានគុណណាបានទេកុំជេរប្រមាថព្រះសង្ឃណាអ្នកមានសីលអ្នកមានគុណណាទេគ្មានទេគ្មានបាបមានបុណ្យអីទេទាំងបើដែលខ្ញុំធ្វើហ្នឹងគ្មានគ្មានសកម្មភាពគ្មានកម្មអីមកចង់បន្លាចខ្ញុំអីហ្នឹងអត់ដល់គេនិយាយថាខ្លាចនរកនរកអីមានតែតឯងធ្លាក់អីតែខ្ញុំហ្នឹងហើយគង់តែមានគ្នាមានគ្នាណាហ្នឹងកុំតែជឿដល់ថ្នាក់ដែរគេនិយាយច្រើនពេកទៅក៏បដាយមកគេនរកក៏នរកតែនៅក្នុងបិដកលេខ14
ំព័រ125ណែលើកលើកអំពីរឿងគ្រូល្បីឥឡូវនឹងអាត្មាពយលសុភាវៈ3នឹងសិនណាខ្ញុំចាំលើករឿងនឹងក្រោយខ្ញុំលើកសាច់រឿងនឹងមកភ្ជាប់ណែទី3ទី2គឺអហេតុកតតិហេតុកតតិនេះគឺយល់ថាអ្វីគ្រប់យ៉ាងអត់មានហេតុណាអហេតុកហ្នឹងប្រែថាมันមានហេតុណាហេតុកចិត្តណានេះអហេតុកតតិអង្គធម៌បានដល់តតិចេតសិកនឹងឯងដែលយល់ថាអ្វីគ្រប់យ៉ាងកើតឡើងហ្នឹងគឺគ្មានហេតុទេគ្មានហេតុគ្មានបច្ច័យសាងមកទេកើតឡើងឯងឯងទៅតែម្ដងហ្នឹងវត្ថុក្នុងលោកនេះគឺថាគ្មានអីដែលវាកើតឡើងថាមានបច្ច័យមានអីដូចថាមនុស្សកើតមកពីពុកម្ដាយហ្នឹងក៏គ្មានបដិសន្ធិវិញ្ញាណគ្មានកម្មណាមកតបមកតតែងឲ្យមកកើតនៅក្នុងតកូលនេះតកូលនោះហ្នឹងហើយកើតមកហ្នឹងឯងឯងអញ្ចឹងទៅគ្មានហេតុបច្ច័យអីទេមានបុណ្យមានបាបពីណាជួបរឿងល្អឬអាក្រក់ក្នុងជីវិតហ្នឹងក៏វាកើតឡើងឯងឯងខ្លួនវាជួបរឿងដែលយើងនិយាយថាដូចចៃដន្យអញ្ចឹងហ្នឹងហើយតែរឿងក្នុងលោកនេះអត់មានចៃដន្យទេវាជារឿងហេតុកើតអំពីហេតុដែលយើងមកជួបគ្នាជាសិស្សជាគ្រូឯជាមួយគ្នាទាំងអស់នេះមានឱកាសមករៀនធម៌ទាំងអស់នេះសិតតែមានហេតុបច្ច័យទាំងអស់ដែលហើយទៅសំបីតែចិត្តម្ដងម្ដងដែលក្នុងការដឹងអារម្មណ៍ហ្នឹងក៏សិតតែមានហេតុដូចទៅហោសំបីលោភៈមូលចិត្តដែលកំពុងកើតក្នុងបច្ចុប្បន្នហ្នឹងក៏វាមានបច្ច័យរបស់លោភៈហ្នឹងបើសិក្សាមហាវិធានទៅកន្លែងណាក៏មានបច្ច័យដែរគ្មានរបស់ណាដែលកើតគ្មានបច្ច័យទេនឹងបានកម្ពីដែលសំខាន់ធំជាងគេដែលជ្រៅជាងគេគឺមហាវិធានហ្នឹងឯងទាញធัวទាំងអស់គ្មានរបស់ណាដែលអត់បច្ច័យទេទាំងរូបធัวទាំងនាមធัวរបស់នៅក្នុងលោកនេះសត្វតែមានបច្ច័យរបស់វាទាំងអស់ផ្នែកចក្ខុវិញ្ញាណរបស់យើងឃើញរូបក៏ត្រូវមានបច្ច័យដតីច្រើនទៀតដែលកើតឡើងហ្នឹងឯងមហាកុសលចិត្តដែលកំពុងកើតឬក៏យើងបានធ្វើអីសត្វតែមានបច្ច័យទៅធ្វើបុណ្យមានអីមានប្រសង្ឃជារាមណបច្ច័យមានប្រធានរបស់ប្រពុតជារាមណបច្ច័យហ្នឹងឯងមានអលោភៈជាហេតុបច្ច័យធ្វើទានបានហ្នឹងបើអត់មានអលោភៈធ្វើទានកើតឲ្យមានប្រសង្ឃជារាមមែនប៉ុន្តែអត់លោភៈលះធ្វើទានកើតលះអត់បានសំបីយើងសម្លាប់សត្វធ្វើបាណាតិបាតសម្លាប់សត្វបានដោយសារអីមានហេតុបច្ច័យមានអលោភៈជាឧបនិស្សយបច្ច័យទៅតោសៈជាហេតុបច្ច័យពុខੰសត្វហ្នឹងជាដើមអញ្ចឹងតែណានឹងចិត្តនិយាយទៅស្អីកើតឡើងគ្រប់រឿងទាំងអស់ស្ថិតនៅក្នុងអំណាចរបស់បច្ច័យរបស់ធម៌ទាំងអស់មានអីដែលថាអត់បច្ច័យទេអានឹងយើងគិតពីបច្ច័យបច្ចុប្បន្នណាណាហើយនៅមានបច្ច័យអតីតមកទៀតរៀនធម៌ហ្នឹងវាយើងគិតបច្ចុប្បន្នរៀនធម៌កើតអាស្រ័យអីជាប្រយោគបច្ចុប្បន្នមានអារម្មណបច្ច័យគឺមេរៀនស្លាយគ្រូមុខគ្រូគូសលើក្តារខៀនហ្នឹងឯងជារាមណបច្ច័យនាំឲ្យយើងឃើញមានចក្ខុប្រសាទវាមិនតាន់ខូចហ្នឹងឯងវិសាភ្នែកនឹងនៅល្អបានមើលឃើញរូបតិចសោតប្រសាទនៅល្អបានឮសំឡេងធម៌ហើយឮសំឡេងក្នុងពេលហ្នឹងគឺជាកុសលវិបាកហ្នឹងវាមានអីបាននាំឲ្យឮសំឡេងហ្នឹងអាស្រ័យបុណ្យពីមុនមកធ្លាប់ស្ដាប់ធម៌ធ្លាប់រៀនធម៌ធ្លាប់
សំពោពីមុនពីមុនមកហ្នឹងបានស្ដាប់ធម៌ហ្នឹងឆាប់យល់ឆាប់ចាំឆាប់ចេះឆាប់ដឹងហ្នឹងហើយតែពូពីមុនមកទៀតតែឧបត្ថម្ភមកហ្នឹងមានអីដល់អត់ពូចហ្នឹងណាអាត្មាណែបង្រៀនហ្នឹងដែលអាចបង្រៀនបានមើលធម៌អីអាចយល់អាចពន្យល់អាចដឹងសក្តីក្នុងពុទ្ធវចនៈហ្នឹងក៏អនសំពូចហ្នឹងមកហើយបើអត់ពូចហ្នឹងស្មានតែមើលកពីយល់បានយកមកបរៀនកើតស្មានតែនិយាយកើតហើយមើលទៅងាយយល់ក៏សិតតែពូចមកសំបច្ចុប្បន្នជាយាមមើលផងពីអតីតហ្នឹងធ្លាប់សំពូចសិក្សារៀនសូត្រត្រួតត្រងអីចឹងទៅពីមុនពីមុនមកសិតតែមានហេតុទៅបីយើងមិនដឹងអតីតជាតិតែឃើញហេតុបច្ច័យថាព្រះអង្គសម្ដែងនិយាយធម្មហេតុតបពវេហ្នឹងតែពួកមច្ឆាទិដ្ឋិមច្ឆាទិដ្ឋិកបុគ្គលហ្នឹងក៏មានបានឃើញនិយាយធម្មឯណានិយាយធម្មហេតុតបហេតុតបពវេហ្នឹងមានឃើញណាពីទៅជាបដិសេធថាហេតុគ្មានណាគ្មានហេតុគ្មានបច្ច័យណាមកទេហើយបើគ្មានហេតុបច្ច័យចុះអ្នកត្រាស់ដឹងធម៌រំលត់កិលេសទៅកាន់ព្រះនិព្វានហ្នឹងបើមិនបានសំទន្សំបន់ពីមុនមុនមកហ្នឹងបានអីទៅអស់កិលេសក្នុងបច្ចុប្បន្នកើតមកអស់កិលេសហ្មងហ៎ណាកើតបដិសន្ធិមកព្រះរហន្តនឹងអស់មកព្រះរហន្តនឹងទៅនិព្វានអស់មានកើតណាទៀតបើអញ្ចឹងវាទៅតែព្រះរហន្តនឹងគ្រប់ព្រះអង្គហ្នឹងគឺថាកើតមកព្រះរហន្តនឹងអស់មកជាយើងបដិបត្តិធម៌ទេគឺអត់មានហេតុទន្សំបន់មកដើម្បីបានសម្រេចផងហ្នឹងអានឹងសត្វតែមានការសន្សំហេតុអានឹងហេតុពីអតីតហេតុបច្ចុប្បន្នយើងសំតិចតិចដូចញោមរៀនស្ដាប់ធម៌យល់ឥឡូវហ្នឹងយើងកុំគិតថាបច្ចគិតអតីតចាយើងគិតថាបច្ចុប្បន្ននឹងសំអីសំស្ដាប់សំមើលពិចារណាវិជ្ជវណ្ណចិត្តហ្នឹងវាសំរឿយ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 វាຕົកក្នុងសណ្ដានចិត្តហ្នឹងហេតុព្រោះសំមករឿយរឿយហ្នឹងទើបស្ដាប់ទៅយល់ពីព្រះអង្គណៃទីអានិសង្សនៃការស្ដាប់ធម៌5យ៉ាងហ្នឹងណែកាន់ខាងវិហនតិមានអានិសង្សមួយហ្នឹងកំចាត់សេចក្តីសង្ស័យពីមុនហេតុអីក៏ចេះតែឆ្ងល់រឿងបាបរឿងបុណ្យរឿងល្អឬអាក្រក់នឹងសង្ស័យច្រើនតែឥឡូវមិនក៏លែងសង្ស័យមកពីយល់យល់មកពីណាមកពីស្ដាប់មុនមុនរួយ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 បន្តមកហ្នឹងមុនហ្នឹងបើតាមបច្ច័យមហាវឋានថាឧបនិស្សយបច្ច័យទីអាស្រ័យដល់មានកម្លាំងដោយការស្ដាប់រឿយរួយជាប្រកដីឬក៏បកតោបនិស្សយបច្ច័យប្រកដីជាមនុស្សចូលចិត្តស្ដាប់ក្នុងហេតុក្នុងផលក្នុងការពិចារណាហើយរកបុគ្គលដែលយើងស្ដាប់ហ្នឹងគឺជាបុគ្គលឆ្លៀសឆ្លាតមានបញ្ញាហើយមានហេតុផលធ្វើឲ្យយើងស្ដាប់ហើយបញ្ញារបស់យើងចម្រើនតាមលោកអ្នកស្ដាប់អស់លោកអ្នកសំដែងដែរលោកអ្នកបញ្ញលដែរគ្រូបង្រៀនដែរណាគឺសិតទៅបនិស័យមកជាប្រកដីហើយថាបកតោបនិស័យបច្ច័យប្រកដីដែលមានកម្លាំងស្ដាប់អំពីបុគ្គលដែលមានហេតុផលមកឥឡូវយើងទៅស្ដាប់បុគ្គលដែលមច្ឆាទិដ្ឋិសាកស្ដាប់រឿយរឿយទៅតាមគេឥឡូវបើយើងមិនរឹងមាំផ្លូវចិត្តខ្លួនឯងទៅគេអូសទាញទៅបានទាំងអស់មកទៅញោមមិនធ្លាប់រៀនធម៌សម្បីអ្នកបួសនឹងក៏ដោយធ្លាប់បួស20ឆ្នាំក៏ដោយបើមិនរៀនមិនអីខ្វះអីសឹកទៅវិញកាន់ជឿសាសនាដទៃមិនថឹកហើយសាក20វាសាបួសទៅមច្ឆាទិដ្ឋិបានថានៅពូមច្ឆារដ្ឋិមិនសឹកទៅមានមច្ឆារដ្ឋិគឺនសំអពូជយល់ខុសនឹងតាំងពីនៅលោកមកម៉េះអត់រៀនអត់ជឿពីហេតុផលទេដឹកនាំញាតិញោមទៅក្នុងមង្គលភ្ញាក់ផាលក្នុងផ្លូវខុសមានមច្ឆារដ្ឋិតាំងពីនៅលោកមកមានពូជនឹងវានសំមករឿយរឿយហើយពូជនឹងមានបានសំសមារដ្ឋិណាមិនសំតែពូជខុស
អញ្ចឹងមានបច្ច័យមែនលោកយើងនិយាយថាយើងនិយាយលោកអញ្ចឹងតើប៉ុន្តែបើនិយាយពីបច្ច័យទោះសិតតែបច្ច័យប៉ុន្តែនិយាយលោកដើម្បីស្រួលស្ដាប់តែតាមពិតបច្ច័យរបស់ធម៌ហ្នឹងគឺនិសមបែបហ្នឹងអត់និសមពូជបញ្ញាអត់និសមពូជសមាទិដ្ឋិនិសមពូជមិច្ឆាទិដ្ឋិតែអញ្ចឹងឲ្យមកគិតហេតុផលមកចេញសិតតែមានបច្ច័យរបស់ធម៌អញ្ចឹងមិនថាអ្វីគ្រប់យ៉ាងហ្នឹងគឺវាមានហេតុតែអហេតុកៈបុគ្គលហ្នឹងកើតជឿថាអញ្ចឹងអត់មានហេតុកើតឡើងឯងឯងអញ្ចឹងទៅភ្នែកឃើញរូបក៏គ្មានហេតុបច្ច័យណាទេតិចឬសំឡេងក៏គ្មានហេតុបច្ច័យណាទេជីវិតរបស់សត្វដែលកើតក្នុងលោកហ្នឹងសើកើតឡើងឯងឯងទាំងអស់ហ្នឹងហើយអាហ្នឹងក៏ជារឿងធ្ងន់ទី2ហ្នឹងហើយបដិសេធទៅលើហេតុផលគ្រប់យ៉ាងបច្ច័យបុណ្យបាបពីអតីតអត់មានទេដែលនាំឲ្យជួបទុក្ខក្នុងបច្ចុប្បន្នឬក៏ជួបរឿងល្អក្នុងបច្ចុប្បន្ននេះក៏មិនមែនព្រោះហេតុបុណ្យឬក៏បាបណាឲ្យផលនេះអត់មានទេនឹងទី2ទី3ណដ្ឋិកតិដ្ឋិយល់ថាបុណ្យនឹងបាបអត់មានបដិសេធមកខ្ញុំកន្លែងហ្នឹងណដ្ឋិកហ្នឹងប្រែថាអត់មានតទេអញ្ចឹងកន្លែងនេះចូលឧឆេទតិដ្ឋិមួយទៀតនេះវាមានកម្រិតតិឆេទនេះវាមានកម្រិតស្រាលនិងកម្រិតធ្ងន់បើគ្រាន់តែជឿថាស្លាប់សត្វស្លាប់ទៅដាច់សូន្យនេះដែលគាត់មិនបានយល់ធ្ងន់ទៅរហូតដល់កាយមិនបានទេហ្នឹងវាត្រឹមកម្រិតឧឆេទតែបើចូលពួកណតិកៈនេះកាយលែងបានហើយចូលលាយជាមួយណតិកៈហ្នឹងគឺឃើញថាបុណ្យនិងបាបអត់មានទេហ្នឹងវាស្តៀងខាងលើតាមបែបតាមពិត3ហ្នឹងវាមានតំណែងតំណងគ្នាដែលលោកលើក3ហ្នឹងណាហ្នឹងហើយវាមានតំណែងតំណងគ្នាទាំងអស់មកពីមិនជឿថាអង្គកម្មនឹងហើយទៅបដិសេធថាគ្មានហេតុហើយបដិសេធថាគ្មានហេតុនឹងហើយដែលធ្វើឲ្យមនុស្សគិតថាស្លាប់ទៅវាចប់ត្រឹមហ្នឹងហើយវាសូន្យហើយវាអស់ហើយបុណ្យនឹងបាបនាំឲ្យផលទៅជាតិមុខជាតិក្រោយមិនមានមានអីវាគ្មានទេចប់ត្រឹមហ្នឹងហើយនៅក្នុងសាច់រឿងឆេតតថេនេះខ្ញុំសូមអានសាច់រឿងនឹងតិចពីរឿងគ្រូល្បីឈ្មោះបុរណកាសបៈនឹងវិដក14ទំព័រ125ញោមមកពយលថែមតិចទេដោយក្នុងការនោះគឺព្រះជាក្នុងក្រុងរាជគ្រឹះហ្នឹងបានចូលទៅរកគ្រូអជាតសតុបន្ទាប់ពីដំណាប់ឪពុកហើយហ្នឹងគឺធ្វើខុសហ្នឹងហើយហើយក៏ចេះតែស្វែងរកគ្រូអញ្ចឹងទៅក្រោយមកបានទៅជួបព្រះអង្គគ្រូបុរណកាសបៈហ្នឹងលុះចូលទៅដល់ហើយក៏ពោលពាក្យសំណេះសំណាលជាមួយនឹងគ្រូឈ្មោះបកបុរណកាសបៈលុះបញ្ចប់ពាក្យដែលគួររីករាយហើយនឹងពាក្យដែលគួរនឹករលឹកលមមនឹងឲ្យការសេចក្តីសិទ្ធស្នាលហើយក៏បានអង្គុយនឹងទីសំគួរក៏បានប្រាប់អពិតព្រះអង្គដ៏ចម្រើនលោកខ្ញុំព្រះអង្គអង្គុយនឹងទីសំគួរផ្ដាមពាក្យសួរដូច្នេះទៅនឹងគ្រូឈ្មោះបុរណកាសបៈថាបើពិតលោកកសិបៈដ៏ចម្រើនដូចជាសិល្បៈសម្រាប់បង្កើតផលមានប្រមាណច្រើននេះគឺសិល្បៈរបស់ពួកអ្នកជិះដំរីអ្នកជិះសេះអ្នកកាន់កាខាងរត់ពួកខ្មាន់ធ្នូពួកអ្នកកាន់ទង់ជ័យណាដើរមុខពួកអ្នកចាត់ទ័ពពួកអ្នកបញ្ជូនស្បៀងពួករាជបុត្រអ្នកពុះពារលុះចូលទៅក្នុងសង្គ្រាមពួកអ្នកស្ទុះទៅចូលទៅ
សម្រុកទៅក្នុងសង្គ្រាមពួកយោធាអ្នកអង្អាចពួកសេនាអ្នកក្លាហានពួកយោធាអ្នកពាក់គ្រឿងក្រាស់ពួកកូននៃជនទាសាគឺជាទីស្រឡាញ់របស់ពួកជាវាយនេះពួកអ្នកធ្វើនំពួកជាងអ្នកកោកាត់ពួកអ្នកផ្ងូតទឹកពួកអ្នកធ្វើអាហារពួកជាងក្រមការពួកជាងជ្លក់ពួកជាងតម្បាញពួកជាងតម្បាញផែងពួកជាងស្មូនឆ្នាំងពួកអ្នកចេះលេខនិព្វ័នគឺចេះគណនាលេខហ្នឹងពួកអ្នកចេះគិតដោយម្រាមដៃទទេអ្នកខ្លះគាត់ចេះបូកសរសេរគូសវាសខ្លះក៏គិតតាមមាត់ទទេរាប់តែដៃជើងក៏ដឹងដែរហើយពួកខ្លះទៀតក៏សោតក៏សិល្បៈសម្រាប់បង្កើតផលមានប្រយោជន៍ច្រើនឯណានេះមួយដតៃទៀតដែលមានបែបយ៉ាងនេះបុគ្គលទាំងនោះរមែងចិញ្ចឹមជីវិតអាស្រ័យនៅផលរបស់សិល្បៈគឺសិល្បៈនៃការរស់នៅរៀងរៀងខ្លួនណាអ្នកខ្លះជំនាញធ្វើឆ្នាំងខ្លះធ្វើតុកទូក៏អីយើងបច្ចុប្បន្ននឹងខ្លះជំនាញបង្កើតណាខ្លះបង្កើតទូរស័ព្ទឲ្យយើងប្រើនឹងតម្លៃរាប់ពាន់ហ្នឹងហើយយើងតាមតកូនហតាជាងកាលហ្នឹងมันបានស្មើនឹងគេលក់ iPhone មួយគ្រឿងផង iPhone 1003 1004 1005ហើយយើងហត់សង្កត់តាមតកូនលក់ហ្នឹងឯងម្ដុំបាន1000 2000រៀលខ្លះ500បោះដុំដោះរាយប្រឹងហត់ហាលថ្ងៃចឹងទៅណាជំនាញខុសៗគ្នាក្នុងការចិញ្ចឹមជីវិតហ្នឹងណែឃើញច្បាស់ដោយខ្លួនឯងក្នុងបច្ចុប្បន្នកាលនោះរមែងធ្វើខ្លួនឲ្យដល់នូវសេចក្តីសុខឲ្យពេញលេញរមែងធ្វើមេត្តាបិតាឲ្យដល់នូវសេចក្តីសុខឲ្យពេញលេញរមែងធ្វើបុត្រភរិយាឲ្យដល់នូវសេចក្តីសុខឲ្យពេញលេញរមែងធ្វើមិត្តអាម៉ែឲ្យដល់នូវសេចក្តីសុខឲ្យពេញលេញរមែងញ៉ាំងតេកេណាទានដែលមានផលពុះជាទានឲ្យដល់នូវកិរិយាកថាសួរជាទានដែលមានផលដ៏ធំនាំមកសេចក្តីសុខញ៉ាំងធម៌ទាំង10ដល់ប្រសារឲ្យប្រព្រឹត្តទៅណែតម្កល់ក្នុងសមណៈញ៉ាំងបញ្ញកិរិយាវត្ថុនឹងឯងឯកាឡើងពីព្រោះភាពជំនាញក្នុងសិល្បៈរបស់ខ្លួនណាខំប្រឹងប្រែងរៀនសូត្រចឹងណាចឹងចេះដឹងហើយក៏បានទ្រព្យសម្បត្តិទាំងអស់ហ្នឹងញ៉ាំងកូនញ៉ាំងប្តីញ៉ាំងប្រពន្ធពុកម្ដាយសាច់ញាតិបងប្អូនហ្នឹងឲ្យសុខស្រួលព្រោះភាពជំនាញរបស់ខ្លួនណាការចេះដឹងប្រកបមុខរបរទៅមានទ្រព្យហ្នឹងមិនថាជួយខ្លួនឯងទេបងប្អូនក៏ជួយបានហើយមិនត្រឹមតែប៉ុណ្ណោះមានឱកាសក្នុងការធ្វើទានបំពេញបុណ្យខ្លួនឯងជាមួយនឹងសាមណព្រាហ្មណ៍ដូចញាតិញោមរាល់ថ្ងៃដែរគាត់មានលទ្ធភាពមានជីវភាពសមរម្យហ្នឹងគាត់អាចណែរកប្រាក់រកកាសបានគាត់បំពេញបុណ្យពេញអីហ្នឹងពិតលោកកសបៈលោកអាចបញ្ញត្តិនៅផលនៃសាមណបដិបត្តិដែលឃើញច្បាស់ដោយខ្លួនឯងក្នុងបច្ចុប្បន្នដោយយ៉ាងផលសាមណៈនោះបានដែរឬបើពិតព្រះអង្គដែលចម្រើនការដែលខ្ញុំព្រះអង្គសួរយ៉ាងនេះហើយគ្រូឈ្មោះពរករណៈពរណៈកស្សបៈឆ្លើយដូច្នេះនឹងខ្ញុំព្រះអង្គថាបើពុទ្ធមហារាជបុគ្គលធ្វើបាបដោយខ្លួនឯងប្រាអ្នកដតីធ្វើបាបប្រាអ្នកដតីឲ្យធ្វើកាត់នូវអវយវៈមានដៃជាដើមរបស់អ្នកដតីដោយខ្លួនឯងប្រាអ្នកដតីឲ្យកាត់ឬក៏បៀតបៀនគេដោយខ្លួនឯងប្រាអ្នកដតីឲ្យបៀតបៀនធ្វើអ្នកដតីឲ្យសោកសៅដោយខ្លួនឯងប្រាអ្នកដតីឲ្យគេសោកសៅធ្វើអ្នកដតីឲ្យលំបាកដោយខ្លួនឯងប្រាអ្នកដតីឲ្យគេលំបាកអន្តេះអន្តែងដោយខ្លួនឯងឬធ្វើគេឲ្យអន្តេះអន្តែងសម្លាប់សត្វដោយខ្លួនឯងប្រាអ្នកដតីសម្លាប់កាន់យកទ្រព្យខ្លួនឯងប្រាអ្នកដតីឲ្យកាន់យកកាត់នៅទីតនៅផ្ទះប្លន់ពួកអ្នកស្រុកប្លន់យកទ្រព្យទៅផ្ទះមួយ
ឈរចាំក្បែរផ្លូវដើម្បីដណ្ដើមយកទ្រព្យលួចប្រពន្ធនៃបុគ្គលដទៃពោពាក្យកុហកណាឈ្មោះថាមិនធ្វើបាបទេមួយទៀតបើបុគ្គលណាធ្វើនៅសត្វទាំងឡាយលើផែនដីនេះឲ្យជាកំនរសាច់តែមួយឲ្យមានពំនោកនៃសាច់តែមួយដោយគ្រឿងចក្រមានខ្នងកង់ល្មុតដូចជាកំបិតកោបាបដែលមានអំពើនោះជាហេតុមិនមានដល់បុគ្គលអ្នកធ្វើនោះទេនឹងគឺព្រះរាជាព្រះបាទអជាតសិទ្ធិនឹងបានទៅរៀបរាប់រឿងនឹងថ្វាយចំពោះព្រះសម្មាសម្ពុទ្ធដែលទ្រង់បានទៅជួបគ្រូទាំងនោះហើយបានរាប់គ្រូមួយនឹងឈ្មោះបុរណកស្សបៈនឹងចឹងហ្នឹងហើយគឺព្រះរាជានឹងបានសែបគប់ខុសជាមួយប្រទេវតាធ្វើរឿងអាក្រក់ដែលធ្វើឲ្យវិបដិសារីអស់មួយជីវិតណាសម្រាប់ឪពុកខ្លួនឯងហើយឪពុកនឹងមិនធម្មតាទេឪពុកជាសោតាទៀតហ្នឹងហើយអញ្ចឹងក៏ចេះតែរត់គ្រូឲ្យជួយដូចយើងរាល់ថ្ងៃអភ័យហើយចេះតែរកគ្រូទាយខ្លះរកណានៃខ្លះគេថាប៉កែនឹងចេះទៅហើយអស់លុយអស់កាក់ខ្ចីវិញ្ញាណញោមមកអំនីរត់ហូហែមកលាប់លើកហ្នឹងពាក់លុយថ្លៃឡានគេក៏មកដែរណាមករកលោកបែជួយណាហ្នឹងហើយណាត់ពួកគាត់ដែរបើគាត់មកល្អណាអាត្មាសឹងមានលុយជួយចេញថ្លៃឡានឲ្យទៀតបើណែគាត់មកនឹងវាអត់បានអីទៅវិញណាណាត់គាត់ណាត់តែក៏សម្វេចចឹងតែទ្រង់សាកសួរពីផលនៃសមណបដិបត្តិគឺចង់ដឹងណាពុទ្ធសែបគប់មួយលោកដឹងស្មាលោកប៉កែអស្ចារ្យបទេបទតឆ្លាតណាព្រោះសំបនជាព្រះបជាកពុទ្ធមកបនសំមកឡើងពីអសង្ខ័យហើយប៉កែណាយល់ហេតុផលហ្នឹងគឺថាអស់យ៉ាងហ្នឹងហើយឯគាត់ទុកចិត្តឲ្យមិនត្រឹមតែប៉ុណ្ណោះចេះហោះចេះសម្ដែងរិតអីផ្សេងផ្សេងទៀតនោះមិនធម្មតាណាតាមពិតបោកគាត់ប្រើឲ្យធ្វើរឿងក្រក់ដល់ធ្ងន់នាំគ្នាទៅនរកទាំងអស់លោកអ្នកប្រមូលគេក៏ទៅនរកខ្លួនឯងនេះជឿតាមហ្នឹងក៏ផ្លាត់ទៅនរកនឹងលោកដែរហ្នឹងហើយហើយទ្រង់ក៏សួរផលសមណបដិបត្តិណាដើម្បីឲ្យឃើញពួកឃើញគេជឿលើគ្រូបុរណកស្សបៈនឹងដែរហើយចម្លើយមើលគាត់និយាយពីរឿងសីល5គាត់ថាអត់បាបទាំងអស់នេះហ្នឹងហើយទៅសម្លាប់គេទៅកាត់ដៃកាត់ជើងណាសម្លាប់សត្វក៏គ្មានបាបទៅលួចទៅឆក់ទៅប្លន់របស់គេហ្នឹងក៏មិនឈ្មោះថាជាអំពើណានិយាយក៏គេបោកប្រាស់គេហ្នឹងក៏មិនជាអំពើហ្នឹងហើយយកគ្រឿងចាក់ទៅចាក់ខ្នងអីណាទៅធ្វើបាបគេទរណកម្មផ្សេងផ្សេងណាបុរណកស្សបៈហ្នឹងថាអត់អំពើទាំងអស់ហើយព្រះរាជាទទួលឡើងតំណងសួរពិផលនៃសមណបដិបត្តិដែលទៅរៀបរាប់មកដូចទៅណាយនៃឆ្កុយអញ្ចឹងទៅណាហើយចេះតែគ្រូងគេដែរគឺចេះជឿងគេដែរស្ដាប់អាត្មាអានមើលទៅដូចចម្លើយសំណួរហើយនឹងចម្លើយហ្នឹងវាដូចជាវាអត់ស៊ីគ្នាអីបន្តិចសោះហើយទៅជាមេសាសនាដ៏ធំមួយក្នុងសម័យព្រះអង្គមនុស្សរាប់ម៉ឺនរាប់សែនអ្នកទៅជឿហ្នឹងហើយហើយឃើញយើងមើលឃើញ Facebook គេបង្ហោះគ្រូនៅឥណ្ឌាមួយនោះណាស្លៀកតលីអូមួយគេបិទបាំងតន្តិចដើរអត់មានខោអាវទេតរៀងអាចារ្យដែរទៅដើរតែច្រៀងដើរតែស្អីទេគេអមដំណើរហូរហែទៅដេកកងតាក្លាទៅឡើងដើរដើមឈើអីចឹងទៅម្នាក់ម្នាក់លើកដៃផុតផុតក្បាលទៅពេះ
ហ្នឹងហើយពាក្យលីអូមួយអត់មានអីទេមានលីអូទៀតវាគាត់ដាក់បាំងបន្តិចតែប៉ុណ្ណឹងហើយនឹងនាំសាវកគេដែរតែអីសោកទេណាមនុស្សចេះតែជឿអញ្ចឹងទៅណាហើយក្នុងសម័យព្រះអង្គនឹងមានភាកចានមើលទៅមិនសូវមានហេតុផលតែមនុស្សល្ងង់ធ្វើម៉េចចេះជឿទៅណាអញ្ចឹងបានសម័យព្រះអង្គនឹងគឺព្រះអង្គឆាប់ងារបានពីព្រោះអ្នកទាំងអស់នោះគ្មានហេតុផលមកប្រៀបជាមួយនឹងព្រះអង្គបានទេនឹងតទៅទៀតអំពើបាបក៏មិនឲ្យផលដល់បុគ្គលនោះឡើយឡើយជាទង្វើនឹងគឺអត់ទេបើទោះបីឆ្លងទៅត្រើយខាងស្ដាំនៃទន្លេកុងគាហើយក៏បីសម្លាប់សត្វដោយខ្លួនឯងប្រាណអ្នកតេឲ្យសម្លាប់កាត់នៅវយវៈមានដៃដាមដោយខ្លួនឯងប្រាណអ្នកតេបៀតបៀនបាបដែលបុគ្គលធ្វើនោះមិនជាហេតុមិនមានដល់បុគ្គលនោះធ្វើអ្នកធ្វើនោះទេអំពើបាបនោះក៏មិនឲ្យផលដល់បុគ្គលនោះឡើយបើទោះបីឆ្លងទៅដល់ត្រើយខាងនៃទន្លេកុងគាដោយខ្លួនឯងប្រាណអ្នកតេដូចមុនអញ្ចឹងកាត់ទៅហើយម្ដងទៀតបុគ្គលធ្វើកុសលឲ្យទាននេះមកនិយាយពីរាប់រៀបរាប់ពីបាបមិញថាបាបអត់មានទេតាំងពីការសម្លាប់សម្លាប់ខ្លួនឯងប្រើគេសម្លាប់ក៏អត់បាបក៏มันជាទង្វើបាបជាអំពើនឹងអត់មានជាអកិរិយៈទិដ្ឋិនឹងឯងនឹងប្រាប់ដល់ព្រះរាជាហើយបានឥឡូវនេះនិយាយពីរឿងបុណ្យម្ដងពយល់ពីបាបថាអត់បាបហើយឥឡូវនិយាយពីរឿងអ្នកធ្វើបុណ្យព្រះរាជាពរណាកាសបៈនឹងប្រាប់ព្រះរាជាថាបុគ្គលធ្វើកុសលដោយឲ្យទានទូមាននៅឥន្ទ្រីដល់ការសង្រួមកាយវិចាដោយពោលពាក្យសច្ចៈបុណ្យដែលគេបានធ្វើអំពើនោះជាហេតុមិនមានដល់បុគ្គលអ្នកធ្វើនោះទេចាំមកឃ្លាណាគឺថាបដិសេធទៅទៀតណាប្រាប់បុណ្យធ្វើទានហ្នឹងអត់មានផលទេมันជាអំពើឲ្យផលព្រោះការធ្វើទានហ្នឹងអត់មានទេនឹងមច្ឆារដ្ឋិសិក្សាទៅមកមានហេតុផលអីទៅបញ្យលទេទៅបដិសេធយកតែម្ដងហ្នឹងហើយបបិទ្ធព្រះអង្គបានចម្រើនគ្រូឈ្មោះពរណៈកសបៈដែលខ្ញុំព្រះអង្គបានសាកសួរពិផលសមណៈបដិបត្តិឃើញច្បាស់ដោយខ្លួនឯងនៅប្រការដូច្នេះហើយក៏បែរជាដោះស្រាយដល់អកិរិយវិតអកិរិយវិតហ្នឹងគឺអកិរិយតិធិនឹងមានវាតៈបដិសេធទាំងធ្វើកម្មទាំងបុណ្យទាំងបាបពោលខាត់នៅពើបុណ្យបាបបបិទ្ធព្រះអង្គបានចម្រើនប្រៀបដូចជាបុគ្គលដែលគេសួរអំពីដើមស្វាយបែរជាប្រាប់នៅដើមខ្នុរសម្លទៅវិញឬគេសួរអំពីដើមខ្នុរសម្លបែរជាប្រាប់នៅដើមស្វាយទៅវិញតែមិនព្រះរាជាក៏យល់ដែរស្ដាប់ទៅអត់ពូជរបស់លោកសំបនមករមមនឹងត្រាស់ដឹងធរកុំតែបានសាបគប់ប្រទេវតតដែរកុំអីស្ដាប់ណាមហាសមញ្ញផលសោតនឹងត្រាស់ដឹងជាសតាបានមគលពេលស្ដាប់ហើយនឹងប៉ុន្តែជ្រុលខ្លួនខុសបាត់ហ្នឹងហើយយើងបានថាយើងរៀនការពីហើយណាមកចំមេរៀនមច្ឆារដ្ឋិនឹងគឺថាកាត់ចោលអស់រឿងជំនឿប្រទេសផ្ដាស់នឹងចោលពូជនឹងចេញហ្នឹងកាត់ចោលហ្មងចាប់ពីរៀនមច្ឆារដ្ឋិនឹងតាំងចិត្តថាកុំជឿប្រទេសផ្ដាស់ទៀតហ្នឹងតាំងចិត្តខ្លួនឯងអញ្ចឹងមិនកុំជឿនឹងតាមអាត្មាហាមទេណាយល់ខ្លួនឯងតាំងចិត្តស្ដាប់ហេតុផលចាំជឿខុសក៏មានហេតុផលប៉ុន្តែយើងជាមនុស្សណាមានបញ្ញាមានហេតុផលខ្លួនឯងជាមនុស្សដែលមិនងាយជឿប្រទេសផ្ដាស់នឹងព្រះជាងនឹងស្ដាប់ទៅដឹងសាច់រឿងសុវិផលសាមណៈបដិបត្តិទៅឆ្លើយណាតែប្រទេសតែផ្ដាស់ទៅដោយសួរដើមស្វាយឆ្លើយដើមខ្នុរទៅវិញណាឆ្លើយបានរៀបរាប់សេចក្ដីហ្នឹងមកទូលព្រះនាមានភាកបានការខ្ញុំព្រះអង្គសុវិផលសាមណៈបដិបត្តិឃើញនៅខ្លួនឯងបែរជាដោះស្រាយដល់កិរិយាវាទទៅវិញដូច្នេះ
ក៏ដូច្នោះដែរបព្វតបងរាជម្រងខ្ញុំអង្គមានសេចក្តីត្រេកដូច្នេះថាបុគ្គលប្រហែលដូចជាអញមិនសមបាននឹងទៅរាប់អានសមណៈឬព្រាហ្មណ៍អ្នកនៅអាស្រ័យក្នុងដែនដែលជាបុគ្គលគួរបៀតបៀនសោះបព្វតបងរាជម្រងខ្ញុំប្រអងមិនបានត្រេកអរមិនបានហាមឃាត់នូវភាសិទ្ធិរបស់គ្រូបុរណកាសបៈឡើយលោកខ្ញុំប្រអងមិនបានត្រេកអរមិនបានហាមឃាត់បានមានសេចក្តីតូចចិត្តតែមិនបញ្ចេញវាចាសម្ដែងនៅសេចក្តីតូចចិត្តមិនបានកាន់តាមមិនបានយកចិត្តទុកដាក់ក្នុងវាចានោះទេហើយក៏ក្រោកចាកអាសនៈចេញទៅអញ្ចឹងប្រជាសុខចិត្តអង្គុយស្ដាប់ទោះបីជាស្ដាប់ទៅក្នុងចិត្តនឹកឃើញនៅថាគ្មានប្រយោជន៍គ្មានហេតុផលមិនត្រឹមត្រូវប៉ុន្តែត្រេកអរក៏មិនត្រេកអរអត់ហាមឃាត់ឲ្យស្ដាប់ឲ្យគេនិយាយអស់សិនហ្នឹងហើយតែក៏ប្រជានឹងមានសេចក្តីតូចចិត្តបន្តិចដែរគ្រាន់តែមិនបង្ហាញមិនសម្ដែងចេញតែក្នុងចិត្តនឹងតូចចិត្តឯងថានិយាយនឹងគ្មានហេតុផលហើយក៏មិនបានយកចិត្តទុកដាក់ថាទ្រឹស្ដីឬក៏ហេតុផលគេនិយាយមកនឹងល្អដែរណាគ្រាន់តែចេះស្ដាប់ស្ដាប់ទៅចប់ក្រោកអាសនៈចេញទៅពីខុសពីអ្នកស្ដាប់ធម៌ព្រះអង្គណាណាប់ធัวព្រះអង្គពេលដែលស្ដាប់ហើយទៀនមកថាម៉េចភ្លឺណាស់ព្រះអង្គច្បាស់ណាស់ព្រះអង្គដូចជាគេផ្ងាររបស់ដែលផ្កាឬក៏ដូចជាគេត្រួលប្រតិកក្នុងទីងងឹតឲ្យគិតថាអ្នកមានចក្ខុគង់នឹងឃើញបានអ្នកស្ដាប់ព្រះធัวព្រះអង្គយល់សិតទៅទៀនអញ្ចឹងណែតែពួកមច្ឆារដ្ឋគ្មានណាទៀនទេមានតែអូព្រះអស្ចារ្យណាស់អូព្រះល្អណាស់តែថាភ្លឺណាស់ច្បាស់ណាស់វារយច្បាស់អត់ឃើញគ្មានហេតុផលដែលគួរកាន់យកថាវាច្បាស់ណាស់ហ្នឹងហើយហ្នឹងគឺនៅក្នុងគ្រូបុរណកាសបៈហ្នឹងតកតងហ្នឹងអកិរិយវាទនឹងឯងចាប់មួយចំណុចអកិរិយហ្នឹងហើយបានលើកអំពីគ្រូមកលិកកោសាហ្នឹងហ្នឹងគឺរៀបរាប់ដូចមុនហ្នឹងសក្តីផ្ដើមណារៀបរាប់ពីពាក្យគូរីករាយហើយក៏បានរៀបរាប់បបិទ្ធលោកកោសលដល់ចម្រើនលោកអាចនឹងបញ្ញត្តិផលសមណបរិបត្តិឃើញច្បាស់ដល់ខ្លួនឯងសួរពីផលសមណបរិបត្តិទៀតហើយដែលខ្ញុំសួរហើយគ្រូឈ្មោះមកលិកកោសលមកលិកកោសលពោលពាក្យដូចនេះនឹងខ្ញុំថាបើពិតមហារាជហេតុបច្ច័យដែលនាំឲ្យសៅមកដល់សត្វទាំងឡាយមិនមានទេនេះចូលហើយចូលរឿងមកហ្នឹងសួរពីផលសមណបរិបត្តិដូចគ្នាសួរគ្រូមុនចម្លើយឆ្លើយពីរឿងបាណាអត្តនេទានកាមេមុសាអីហ្នឹងអត់បាបទេទៅទានគ្មានផលឥឡូវនេះមកចូលគូសួររឿងសមណបរិបត្តិទៅឆ្លើយមកណាទៀតណាទៅរៀបរាប់ថាហេតុបច្ច័យពួកសួរហ្នឹងចង់សួរអំពីហេតុដែលនាំឲ្យមានការបដិបត្តិរួចផុតចាកទុកណានៃការបដិបត្តិរបស់សមណៈហ្នឹងប៉ុន្តែគាត់ដោយសារមនុស្សគ្មានហេតុផលហើយអញ្ចឹងទៅរៀបរាប់ប្រាប់គេថាមានហេតុបច្ច័យណានាំឲ្យសៅមកដល់សត្វទាំងឡាយទេសត្វទាំងឡាយរមែងសៅមកដោយឥតហេតុណាហៅថាហេតុកៈហ្នឹងឥតហេតុឥតបច្ច័យឥតហេតុបច្ច័យនាំឲ្យសត្វបរិសុទ្ធទាំងឡាយហ្នឹងមិនមានឡើយសត្វទាំងឡាយរមែងបរិសុទ្ធតែហេតុបច្ច័យដោយឥតហេតុបច្ច័យឥតហេតុឥតបច្ច័យអំពើរបស់ខ្លួនក៏មិនមានអំពើរបស់អ្នកដទៃក៏មិនមានអំពើរបស់បុរសក៏មិនមានកម្លាំងក៏មិនមានព្យាយាមក៏មិនមានកម្លាំងរបស់បុរសក៏មិនមានសេចក្តីសង្វាតរបស់បុរសក៏មិនមានសត្វទាំងអស់មានសត្វអូតសត្វគោសត្វលាជាដើមបាណៈទាំងអស់បាណៈហ្នឹងគឺសត្វមានជីវិតទាំងអស់ភូតទាំងអស់ណែភូតទាំងអស់ហ្នឹងភូតហ្នឹងគឺមានន័យថាសត្វ
ដែលកើតនៅក្នុងសុទ្ធទាំងអស់កើតនៅក្នុងស្រោមសុទ្ធជាដើមណាគឺជីវៈធញ្ញជាតិទាំងអស់ឥតមានអំណាចឥតមានកម្លាំងឥតមានព្យាយាមក្នុងការធ្វើឲ្យសៅមងឬក៏បរិសុទ្ធទេមានសេចក្តីប្រែប្រួលដោយនិយតិនិងសង្កតិនឹងជាសភាវៈតាំងនៅជាអភិជាតិទាំង6ហើយរមែងទទួលនៅសុខនិងទុក្ខបបិទ្ធមហារាជកំណើតដែលជាប្រធានមានចំនួន1,406,600ទាំងនេះក្តីកម្មទាំង500ក្តីកម្មទាំង5ក្តីកម្មទាំង3ក្តីកម្មគឺកាយកម្មវាចិកម្មកម្មកណ្ដាលគឺមនោកម្មក្តីបដិបទាទាំង62ក្តីអន្តរកម្មទាំង62ក្តីអភិជាតទាំង6បរិស័ទភូមិ8មិនស្អីខ្លះទេស្មានមិនដឹងគេរាប់ស្អីខ្លះទេណាខ្ញុំកុំសួរស្អីប្រហែលរយប្រហែលរយដឹងស្អីទេគាត់តែពាក្យគ្រូគេនិយាយសង្ស័យរឿងហ្នឹងក៏មិនបានបញ្ជាក់រឿងហ្នឹងដែរពួកអាជីវៈទាំង149ពួកព្រះពាជក149លំនៅនៃនាគទាំង149ឥន្ទ្រីទាំង120នរៈ130ធាតុដែលប្រកបដោយធូលីមានខ្នងដៃជើងជាដើមទាំង36ពួកគណនិស្សិតដែលមានសញ្ញាទាំង7ពួកគណនៃធញ្ញជាតិដែលគ្មានសញ្ញាទាំង7ពួកគណនៃជាតិដែលដោះអំពីថ្នាំងមានអំពើជាដើមទាំង7ពួកទេវតា7ពួកមនុស្ស7ពួកបិសាច7ស្រះទាំង7អាងភ្នំ7អាងភ្នំទាំង700ជ្រោះភ្នំហ្នឹងសានអានទៅសារពាក្យព្រះអង្គសំដែងមិនដែលពាក្យទាំងអស់ហ្នឹងមិនព្រះអង្គឯព្រះជាយកពាក្យដែលគ្រូនឹងនិយាយមកយកមកថ្វាយទូលថ្វាយដល់ព្រះសម្មាសម្ពុទ្ធហ្នឹងហ្នឹងហើយជ្រោះតូចទាំង700សបិនធំទាំង7សបិនតូចទាំង700ជន់ពេលក្តីជន់បណ្ឌិតក្តីតូលទៅត្រាយទៅក្នុងវដ្តសង្សារអស់កាលចំនួន8លានចលមហាកាបហើយក៏នឹងធ្វើនាទីបំផុតនៃទុកបានបុគ្គលកំណត់ទុកថាអាត្មាអញនឹងញ៉ាំងកម្មដែលមិនតាន់ចាស់ខ្លាចហើយចាស់ផងអាត្មាអញបានពាល់ត្រូវរឿយរឿយនៅកម្មដែលចាស់ស្រាប់ហើយធ្វើឲ្យអស់ទៅផងដោយសិលក្តីដោយវត្តមាសក្តីដោយតបៈក្តីដោយព្រហ្មចរិយាក្តីក្នុងកម្មទាំងនោះមិនមានឡើយហ្នឹងហើយតាមពិតគ្រូនេះរៀងចេះរបស់គេតាមស្ដាប់សាច់រឿងមកគេរៀបរាប់ចំណេះដឹងផ្នែកខាងក្រៅគេនឹងច្រើនណាស់គេលើកតាំងពីពួកព្រះពាជក់តាំងពីពួកអាចារ្យតាំងពីពួកសត្វអីនេះគេរាប់រាល់ទាំងអស់តាំងពីភ្នំប្រមាណគេស្គាល់ហើយ គេដឹងទៀតដឹងពីវដ្តសង្សារទៀតហ្នឹងហើយដឹងតាំងពីមហាកាព្យទៀតដឹងតែធ្លាប់ឮពីណាពីណីមកហើយតាមមើលរៀបរាប់មកត្រូវជាមួយធម៌ព្រះអង្គខ្លះប៉ុន្តែចំណុចសង្ខេបនៃចុងក្រោយរបស់គេហ្នឹងបដិសេធទាំងអស់ហ្មងហ្នឹងហើយរហូតដល់រាប់ថាកើតប្រមាណលានកាប8លានចលមហាកាប់អីហ្នឹងហើយអ្នកទាំងអស់ហ្នឹងនឹងធ្វើទីផុតនៃទុកអីហ្នឹងគឺហើយសន្សំនៅកម្មដែលធ្វើឲ្យខ្លួនឯងចាស់ខ្លាខំបដិបត្តិសិលណាចេះនិយាយពីរឿងសិលរឿងអីទៀតណាតាំងពីសិលតាំងវត្តបដិបត្តិតាំងពីតបៈធម៌ហើយនឹងការប្រព្រឹត្តប្រមចរិយធម៌អីក៏ដឹងដែរហ្នឹងហើយប៉ុន្តែបដិសេធតែមិនមានអត់មានហេតុអីទាំងអស់នឹងដែលថានាំចេញវត្តដាក់ឬក៏ប្រមចរិយធម៌ឲ្យចេញអំពីវត្តដាក់ហ្នឹងគឺមិនមែនទេសក្តីសុខទុក្ខណាហើយក៏ធ្វើឲ្យមានទីបំផុតដោយតែគេវល់របស់ឲ្យអស់ទៅដោយតោណៈមិនមានក្នុងសង្សារវដ្ត
ដោយប្រការយ៉ាងនេះឡើយសេចក្តីសាបសូន្យនៃសង្សារវដ្តរបស់ជនបណ្ឌិតនិងសេចក្តីចម្រើននៃសង្សារវដ្តរបស់ជនពាលមិនមានឡើយអត់ចង់និយាយថាដឹងទៀតចេះនិយាយទៀតថាបណ្ឌិតដែលធ្វើឲ្យសង្សារវដ្តនឹងអស់ទៅជនពាលធ្វើឲ្យសង្សារវដ្តយឺនយូរក៏ចេះនិយាយទៀតប៉ិនបដិសេធក៏ទុយខាងក្រោយថាអត់មានហេតុដែលនាំឲ្យជនជាបណ្ឌិតបដិបត្តិឲ្យរួចពីវដ្តសង្សារអត់មានណ៎ចឹងលើកមកគឺជាចំណេះដឹងស្ដាប់ទៅគឺជាចំណេះដឹងមួយអានឹងដូចវីដេអូមួយស្មើឡប់ស្ដាប់សាសនាអីមួយទេដែលនិយាយគាត់លើកហេតុផលហើយគេគ្រប់គ្រងគាត់ច្រើននៅខ្មែរយើងបកប្រែគាត់និយាយជាអង់គ្លេសគាត់មើលបិដកគាត់នឹងដូចជាអានបត្រៃបិដកព្រះអង្គខ្ទេចពេលគាត់អានជាភាសាអង់គ្លេសគេសួរសំណួរមួយពីរឿងសម្លាប់សត្វបាបឬបុណ្យគាត់លើកបត្រៃបិដកមកអំណះអំណាងគាត់ក្នុងមួយនេះនឹងគាត់លើកប្រហែលជាចង់10ប្រសូតមកពាក្យព្រះអានន្ទពាក្យព្រះអង្គពាក្យព្រះសិរីបុត្រគាត់លើកអំណះអំណាងមកក្នុងបិដកប៉ានេះទំព័រប៉ានេះគាត់លើកមកប្រៀបធៀបជាមួយនឹងព្រះគម្ពីររបស់គាត់ណាគាត់លើកមកទាំងអស់ចំណុចចុងក្រោយគាត់ថាពាក្យទាំងអស់នឹងព្រះរបស់គាត់ថាអញ្ចេះពាក្យរបស់ព្រះពុទ្ធសម្ដែងមួយអានន្ទអញ្ចេះអញ្ចេះអានឹងជារឿងរបស់ព្រះពុទ្ធប៉ុន្តែមិនអស្ចារ្យដោយព្រះគាត់ទេព្រះគាត់ថាអញ្ចេះគាត់ដឹងទាំងអស់ប៉ុន្តែចំណុចចុងក្រោយរបស់គាត់គឺបដិសេធពាក្យព្រះចោលគាត់យកព្រះរបស់គាត់តែស្ដាប់គាត់ទៅដំបូងស្ដាប់ថាប្រកែមែនចាំបីដកតាំងពីទំព័រនេះខនេះគ្នាបនេះហ្នឹងហើយចាំមកទាំងអស់លើកមកត្រូវតែគាត់មានមច្ឆារិទ្ធិត្រង់ថាអត់យល់ពុទ្ធវចនៈទេថាត្រូវតាមសភៅតែអត់យល់ពាក្យរបស់ព្រះបង្រៀនអានបិដកអានតែអត់យល់ពីបំណងរបស់ព្រះអង្គទេហើយម្យ៉ាងទៀតការសិក្សានឹងវាមានភាពលំអៀងព្រោះសាសនាហ្នឹងហើយអញ្ចឹងដោយពាក្យទាំងអស់នេះមកអញ្ចឹងដោយដែលអាត្មាបានឃើញវីដេអូគាត់បកស្រាយហ្នឹងមាននៅក្នុងសម័យបច្ចុប្បន្នដែរបកស្រាយជាអ្នកចេះដឹងប៉ុន្តែចុងក្រោយបដិសេធពាក្យរបស់អ្នកនិយាយហ្នឹងថាអត់ត្រូវទាំងអស់ណែពាក្យព្រះអង្គសម្ដែងមួយអានន្ទអីអីហ្នឹងហើយប្រៀបដូចជារមូរនៃអំបោះដែលគេបោះចោលទៅរសាយទៅនេះសិតមានហេតុផលលើកពយល់មកក្បោះក្បាយត្រឹមតែកំណាត់អំបោះប៉ុណ្ណោះយ៉ាងណាមិញជន់ពេលជន់បដិទ្ធក្តីដែនតូលទៅត្រៃទៅក្នុងសង្សារវត្តអស់កំណត់នេះហើយនឹងធ្វើនៅទីផុតនេះຕົកបានដូច្នេះឯងបើពិតព្រះអង្គបានចម្រើននឹងចាប់ហើយចាប់សាច់រឿងប៉ុណ្្នឹងឯងបានរៀបរាប់ចឹងទៅថាគ្រូនឹងបាននិយាយបែបចឹងឯងចំពោះព្រះសម្មាសម្ពុទ្ធហើយនឹងក្រោយព្រះរាជាក៏បានពោលថាអត់ត្រូវន័យដែលគោលបំណងដែលលោកចង់សួរទៀតរាល់កលែងផលនៃសមណៈបដិបត្តិនឹងរាល់ឃើញដឹងតណាហ្នឹងហើយលោកលើកដូចមុនចឹងសួរពីដើមស្វាយទៅឆ្លើយប្រែកដើមខ្នុរឯណែនោះក៏រៀបរាប់សេចក្តីនឹងថ្វាយព្រះអង្គទៀតទៅហ្នឹងហើយអញ្ចឹងពាក្យទាំងអស់របស់មគ្គលិកកោសាហ្នឹងគឺបដិសេធអត់មានហេតុបច្ច័យហ្នឹងអ្វីៗទាំងអស់អត់មានហេតុឯណោះមកកើតឡើងហ្នឹងហើយទាំងបុណ្យទាំងបាបទាំងការបដិបត្តិឲ្យរួចចាក់ទុកអីទាំងអស់អត់មាននឹងគ្រូហ្នឹងក៏ជាគ្រូល្បីរបស់គេមួយទៅ
ណាដែលតកតងនឹងមិនមានហេតុបច្ច័យឲ្យកើតឡើងគ្រប់បែបយ៉ាងនៅក្នុងលោកតាំងពីភ្នំតាំងពីសមុទ្រតាំងពីរហូតដល់កម្មនាំឲ្យសត្វនឹងចាស់ខ្លាឬមិនតាន់ចាស់ខ្លាហ្នឹងហើយអ្នកប្រព្រឹត្តកម្មរឿយរឿយអីយ៉ាងណាកម្មនឹងដែរជាហេតុនាំឲ្យបុគ្គលទៅជាយ៉ាងនេះយ៉ាងនោះទាំងពាលទាំងបណ្ឌិតអីអត់ទាំងអស់គ្មានហេតុហ្នឹងគឺរាប់ទាំងអស់គាត់មិនបញ្យល់អស់មិនដែរស្ដាប់សេចក្តីរៀបរាប់របស់គាត់ហ្នឹងក៏ច្រើនដែរគាត់រៀបរាប់ទាំងពីសត្វក្នុងគរទាំងពីស្អីស្អីមកទាំងអស់សរុបមកគឺអត់ហេតុនាំឲ្យកើតទាំងអស់សត្វក្នុងសុទ្ធពួកភូតពួកបិសាចពួកមនុស្សពួកទេវតាក្នុងលោកនេះសត្វអត់មានអត់មានហេតុនាំឲ្យកើតក្នុងលោកទាំងអស់ហ្នឹងគឺមគ្គលិកោសាទៅទី3តកតងនឹងណតិកៈនឹងគ្រូមួយទៀតឈ្មោះអតិតៈកេសៈកម្ពលៈឬក៏កេសៈកម្ពុលគឺដូចមុនអញ្ចឹងតរគ្រូហ្នឹងមួយទៀតដែរទាំងអស់6គ្រូបានតែអានតែ3គ្រូហ្នឹងអានលើគ្រូល្បីហ្នឹងទាំងអស់ហ្នឹងមិនស្គាល់មកច្រើនពេកតែមិនឆានទេទាំងអស់តែជាប់មកមេរៀននិយាយតិចទៅបានសួរដូចមុនអញ្ចឹងពីផលសមណបរិបត្តិហ្នឹងហើយក៏គ្រូហ្នឹងក៏បានប្រាប់បព្វមហារាជទានដែលបុគ្គលឲ្យហើយมันមានផលការបូជាធំมันមានផលការបូជាតូចមានផលបាកកម្មដែលគេធ្វើឲ្យទាំងល្អទាំងអាក្រក់មានផលនឹងចាប់ផ្ដើមចូលចម្លើយក្នុងសំណួរហ្នឹងចូលមករອບបដិសេធទៅទាំងអស់ហ្មងអត់មានហេតុផលទេនេះរាប់មកទាំងនិយាយមកចូលសាច់រឿងយកពីណាត់ណាត់ភិទាននឹងធ្វើទានអត់មានផលទាំងបូជាតូចបូជាធំអីមកទាំងអស់រៀបរាប់មកហើយណាបុណ្យនឹងបាបផលរបស់កម្មដែលគេធ្វើល្អអាក្រក់มันមានលោកនេះมันមានលោកខាងមុខมันមានបុគ្គលប្រតិបត្តិខុសជាមួយនឹងមេត្តាបិតាណាគឺមានន័យថាមេត្តាអត់គុណបិតាអត់មានគុណនឹងរាប់មកហើយនឹងឯងអ្នកបរិញ្ញាណាគ្រូដែលថាបរិញ្ញាមេត្តាមេត្តាអត់មានគុណគ្រូនឹងឯងឈ្មោះអជិតកេសកម្មពលកម្ពុលសត្វមេត្តាបិតាអត់មានគុណហើយសត្វជាអវបារិកៈកំណើតនៃកើតមកធំឯងនឹងគឺมันមានសមណៈទាំងឡាយដែលមានសក្តីព្រមព្រៀងគ្នាបប្រតិបត្តិដោយប្រពៃធ្វើជាច្បាស់ដែលខ្លួនឯងឲ្យសម្ដែងនៅលោកនេះនិងលោកខាងមុខក៏អត់មានដែរហ្នឹងហ្នឹងចប់មករឿងណតិកៈទិដ្ឋិ10យ៉ាងហ្នឹងណាណាខ្សែទាំង10ហ្នឹងទៅបានលើកបន្តទៀតពីបរិះនេះប្រកបដោយមហាភូតរូប4លោកទទួលនៅមរណៈក្នុងវេលាណាបាតុវ័យធាតុខាងក្នុងក៏ទៅជាបាតុវ័យខាងក្រៅអបោធាតុខាងក្នុងក៏ទៅជាអបោធាតុខាងក្រៅតេជោធាតុខាងក្នុងក៏ទៅជាតេជោធាតុខាងក្រៅវាយោធាតុខាងក្នុងក៏ទៅជាវាយោធាតុខាងក្រៅឥន្ទ្រីទាំង6ក៏រសាត់ដែរទៅកាន់អាកាសពួកបរោះទាំង4នាក់មានក្រេជាគម្រប5សែងយកបរោះដែលស្លាប់នោះទៅស្នាមជើងគឺគុណនឹងទោសក៏ប្រកាសនៅកំណត់ត្រឹមជាបណឋានប៉ុណ្ណោះហ្នឹងហើយនេះយល់ទៅដូចជាមានតំណងខ្លះដែរហ្នឹងហើយនេះធាតុខាងក្នុងដល់ពេលស្លាប់ទៅទៅធាតុខាងក្រៅវិញណាយ៉ាងដែរហើយឥន្ទ្រីទាំង6មានចក្ខុឥន្ទ្រីជាដើមហ្នឹងក៏ណែដល់សត្វទៅហើយសត្វហ្នឹងសត្វតាណែទៅតាមអាកាសដូចភ្នែកយើងហ្នឹងបាត់ទៅគាត់ថាភ្នែកទៅជាអីហ្នឹងវាណែទៅតាមអាកាសអស់
ណានឹងមានរឿងយ៉ាប់ស្ដាប់បន្តិចណាពួកបរោះទាំង4នាក់មានក្រែជាគម្រប់5សាយយកបរោះនៅទៅណាស្នាមជើងស្នាមជើងក្នុងទីនេះលើកដំដៅយកគុណហើយនឹងទោសក៏ប្រកាសត្រឹមជាបណឋានប៉ុណ្ណោះមានន័យថាគុណទោសបុណ្យបាបអីដែលធ្លាប់ធ្វើមកទាំងអស់ហ្នឹងទៅដល់កន្លែងគេដុតខ្មោចហ្នឹងរលាយតាមនឹងអស់ហើយគុណទោសទាំងប្រមាណរលាយនៅពេលដែលគេយកទៅដាក់កន្លែងជាបណឋានហ្នឹងកន្លែងដុតខ្មោចហ្នឹងណាអាហ្នឹងបើយើងនិយាយពីម៉ែឪវិញអញ្ចឹងកូនទាំងប្រមាណហ្នឹងស្លាប់ទៅអស់គុណលែងបាត់អស់នេះដល់កន្លែងហ្នឹងហើយនៅសល់តែរៀងឆ្អឹងពណ៌សម្បុរផេះដូចស្លាបនៃសត្វព្រាបហើយគ្រឿងសក្ការៈបូជាមានផេះជាទីបំផុតទានដែលពួកមនុស្សពៀលកំឡៅបានបញ្ញត្តិទុកមកហើយជនទាំងឡាយណាពោលពាក្យថាអំពើមានទានជាដើមមានផលពាក្យរបស់ជនទាំងនោះជាពាក្យកុហកទេជនពៀលក្តីជនជាបណ្ឌិតក្តីលុបបែកធ្លីរាងកាយទៅរមែងដាច់សូន្យទៅបាត់ទៅមិនកើតទៀតខាងមុខអំពីសក្តីស្លាប់ឡើយនឹងបដិសេធហើយនឹងចប់ណាមានលើកមកច្រើនហើយនៅក្នុងចុងក្រោយហ្នឹងលើកអំពីនិយាយពីទានទាំងអស់ទាំង10យ៉ាងហ្នឹងថាអ្នកដែលនិយាយថាទានមានផលអីហ្នឹងធ្វើទានមានផលមាតាបិតាមានគុណហ្នឹងលោកបដិសេធថាពាក្យអ្នកនិយាយហ្នឹងកុហកទាំងអស់នឹងគ្រូហ្នឹងណាគ្រូហ្នឹងនិយាយតែចឹងហ្នឹងហើយរហូតដល់ប្រាប់ថាបដិបត្តិមានពេលហ្នឹងទៅណាតបពីស្លាប់ហ្នឹងទៅណាទៅប្រែទៅរូបអត់ទេជនជាបណ្ឌិតបដិបត្តិហ្នឹងតបទៅទៅកើតឋានសួគ៌អត់ទេខុសហើយអ្នកទាំងអស់ហ្នឹងស្លាប់ទៅដាច់សូន្យទាំងអស់គ្មានបុណ្យមានបាបណាដែលញ៉ាំងឲ្យបុគ្គលហ្នឹងទៅកើតទៀតទេអត់មានអញ្ចឹងគ្រូអជិតកេសកម្មពលណាក៏បានលើកហេតុផលហ្នឹងព្រះរាជាស្ដាប់ហើយក៏ឃើញថាពាក្យទាំងអស់ហ្នឹងថាថាអុឆេទវេទណាស្លាប់ទៅដាច់សូន្យអត់មានកើតទៀតគឺបដិសេធកម្មនិងផលរបស់កម្មថាមិនមានហ្នឹងហើយនឹងរៀបរាប់ប្រាប់ព្រះអង្គប៉ុណ្ណឹងនឹងក្នុងសាច់រឿងអ្នកយល់ខុសឈ្មោះរបស់គាត់ឈ្មោះជីតកេសៈកម្មពលឬក៏កម្មពលៈញាតិញោមចាប់ឲ្យទាំង3ហ្នឹងមានអីឆ្ងល់បន្ថែមអាលោកគ្រូសានជេរឡប់និយាយអាត្មាក៏ធ្លាប់សម្ដែងដែរពីអាគេបោកយើងមិនមែនមកពីគេឆ្លាតទេមកពីយើងងងងងឯងចេះជឿគេតាំងឯងចេះបន្ទោសគេអូចាញ់បោកគេគេអញ្ចឹងអញ្ចឹងមកពីយើងងងតាយើងនាំគ្នាឆ្លាតគ្រប់គ្នាទៅពូឆ្លាតសំសមាទិដ្ឋិគ្រប់គ្នាទៅណាមកបោកយើងកើតទៀតណាមកបបួលយើងឯខុសទៀតបើយើងនាំគ្នាយល់គ្រប់គ្នាហើយនោះណាតាតទៀតអាពុទ្ធិនីក្រាបសូមថ្វាយអង្គមចាគ្រូក្រាតតងនឹងចំណុចទី2អហេតុកៈទិដ្ឋិនឹងចាស់គណៈរាល់ថ្ងៃនេះបុគ្គលជាច្រើនគាត់យល់ថារឿងរ៉ាវអ្វីគ្រប់យ៉ាងនឹងมันមានហេតុនឹងគឺមួយចំនួនគឺថាมันមានហេតុអត់យល់ពីអតីតៈដែលបានប្រព្រឹត្តកន្លងមកដោយប៉ុន្តែនៅក្នុងពេលបច្ចុប្បន្ននេះគាត់ថាមានហេតុគាត់យល់ដែរគាត់ថាមានហេតុឧបមាថាចៅលួយរបស់យើងអីចឹងទៅគេថាមកមានហេតុប៉ុន្តែហេតុដោយសារយើងមិនប្រចេះប្រយ័ត្ន
ឬមួយក៏គ្រោះថ្នាក់ចរាចរណ៍អីហេតុពីអតីតគាត់អត់បានគិតគាត់អត់បានយល់ទេគាត់ថាហេតុមកពីអ្នកនេះជិះមិនមើលហេតុមកពីអ្នកនោះជិះមិនប្រយ័ត្នធ្វើឲ្យមានការបុកប៉ះគ្នានៅក្នុងកាលបច្ចុប្បន្ននេះហើយតកតងនឹងការរកស៊ីមានប្រកបរបរចិញ្ចឹមជីវិតដែលអាចរកបានកម្រៃច្រើនឬតិចអីក៏តកតងនឹងហេតុបច្ចុប្បន្នដែរដូចថាហេតុមកពីអ្នកនេះមិនប្រឹងរកអ្នកនោះមិនប្រឹងរកតែហេតុក្នុងអតីតអត់មានទេគាត់អត់បានយល់នៅក្នុងនឹងសុំសួរអញ្ញាតសុំសួររួមចាស់តកតងនឹងបុនតូចបុនធំម្ចាស់បុនតូចបុនធំនឹងត្រឹមណាថាបុនតូចហើយដល់ប៉ុណ្ណាថាបុនធំណាម្ចាស់គណៈសូមអនុញ្ញាតសួរប៉ុណ្ណាសូមអរគុណម្ចាស់មិនបនតូចធំឯបូជាតែមិញបូជាតូចបូជាធំគណៈបូជាគណៈនេះបូជាតូចហ្នឹងយើងធ្វើតិចតូចយ៉ាងហ្នឹងតូចអានតិចក៏គ្មានអានធំក៏គ្មានទៀនហ្នឹងតែត្រូវទៀនហ្នឹងតិចតូចក៏មិនមានផលច្រើនក៏មិនមានផលអត់ទាំងអស់មិនរៀនទៅមុខទៀតហ្នឹងហើយអញ្ចឹងអ្វីដែលគួរចែកចំណែកសំខាន់របស់ញាតិញោមដែលបានយល់មេរៀនហ្នឹងមានបងប្អូនមានមិត្តភក្តិដែលយើងគិតថាមនុស្សជាទីស្រឡាញ់ឬក៏អ្នកណាដែលយើងអាចនិយាយបានឃើញគាត់ស្ថិតនៅក្នុងទិដ្ឋិទាំងអស់ហ្នឹងគួរតែជួយណែនាំហើយបើប្រសិនបើនិយាយហើយគេមិនស្ដាប់មិនព្រមធ្វើតាមយថាកម្មចុះតែក៏ម្ដងហើយគេមិនជឿគេប្រតិកម្មតបហើយយើងទៅខឹងក្រោតមកគេមកឃើញអ្នកផ្សព្វផ្សាយធម៌ឬក៏អ្នកនិយាយខ្លះចេះធម៌បន្តិចបន្តួចទៅចង់ប្រាប់គេតែគេមិនស្ដាប់តែខឹងគេតែចង់ឈប់និយាយហ្នឹងហើយតែងតែមានដំបៅក្នុងចិត្តត្រូវមាត់បន្តិចបន្តួចហ្នឹងអញយេស៊ូចាញ់អីទេគេហ្នឹងគេធ្វើដើម្បីព្រះរបស់គេហ្មងហ្នឹងហើយហើយគេថាពួកគាត់នឹងប្រកែប្រកែណាហ្នឹងហើយអានឹងក្នុងការដឹកនាំមកគេទោះបីត្រូវប្រមាថការទានយ៉ាងណាក៏អត់អីទេហ្នឹងគេថាព្រះគេជួយតែអញ្ចឹងណាយើងគិតថាខ្លួនឯងយល់ធម៌បើនិយាយប្រាប់គេតិញតួចគេតបមកវិញហ្នឹងខឹងគេបំបើមណាណីខ្លះហ្នឹងហើយហើយដែលអាត្មាលើកពីរឿងលោករឿងអីខ្លះហ្នឹងញាតិញោមខ្លះនិយាយទៅបន្ទោសលោកចេញចុះទៀតឡើយចាប់ពីថ្ងៃទៅមិនអាចបន្ទោសឲ្យបានទេញោមឈប់បន្ទោសនរណាខុសនឹងដឹកនាំចិត្តគំនិតរបស់យើងឲ្យមានសមាធិហើយព្យាយាមបណ្ដោះនិងផ្សព្វផ្សាយនៅការយល់ត្រូវនៅក្នុងសង្គមរបស់យើងនឹងឲ្យកាន់តែច្រើនពាក្យបន្ទោសនេះបើទោះជាបុគ្គលនឹងដឹងតែខ្លួនឯងខុសក៏ដោយតែហ៊ាននិយាយបន្ទោសគឺថាគេមើលងាយយើងមើលងាយគេទោះបីជាគេដឹងតែខ្លួនគេខុសក៏គេមិនព្រមកែដែរចឹងបានប្រពុតឲ្យមានតដែលឋានៈចិត្តព្រះអង្គដែលជាចិត្តព្រះអង្គសម្បូរដោយមេត្តាទៅនិយាយដោយចិត្តត្រជាក់ទៅហ្មងយើងអ្នកផ្សព្វផ្សាយហ្នឹងគួរតែរៀនធ្វើចិត្តឲ្យត្រជាក់ឲ្យច្រើនព្រោះភាពត្រជាក់របស់បុគ្គលដែលនិយាយហ្នឹងពេលដែលចូលទៅដល់មនុស្សគឺធ្វើឲ្យមនុស្សហ្នឹងគាត់ចំហាយត្រជាក់របស់យើងហ្នឹងដូច
ធ្វើឲ្យបុគ្គលម្នាក់ទៀតហ្នឹងទន់ចិត្តទៅបែងតាន់បានស្ដាប់ក៏ដោយហ្នឹងហើយអញ្ចឹងបានក្នុងនាមអ្នកខ្លះអាត្មាឃើញអញ្ចឹងចេះធន់តិចតួចហ្នឹងវាយល់ម៉ែឪការស្ដីឲ្យម៉ែឪទៀតវាមិនសមនឹងអ្នកនិយាយធម៌ទៀតស្ដីម៉ែឯងមិនចេះអាត្មាក៏ធ្លាប់អញ្ចឹងព្រោះអាត្មាមានបទពិសោធន៍ហ្នឹងខ្លួនហ្នឹងទៅស្ដីឲ្យញោមហ្មងតាឡើងញោមចាំងស្ពឹកបុកអាត្មាខ្លួនឯងនឹងធ្លាប់ឆ្លងកាត់អញ្ចឹងអញ្ចឹងបើទោះជាគាត់ខុសក៏ដោយតែពាក្យសម្ដីទាំងអស់ហ្នឹងធ្វើឲ្យគាត់អត់ចង់កែហ្នឹងអញ្ចឹងយើងព្យាយាមរកហេតុផលពយល់វិញមើលប្រពុតជាគំរូអំបាញ់មើលអាត្មាមើលនៅណាប្រពុតគ្មានតែដែលស្ដីឲ្យណាដោយគ្មានហេតុផលទេនិយាយមួយមួយនិយាយប្រកបដោយមេត្តានិយាយដោយចង់ឲ្យនៅនឹងកែខ្លួននិយាយដោយហេតុផលពូពាក្យសម្ដី5យ៉ាងដែលប្រពុត5មានឥទ្ធិពលទៅលើមនុស្សគឺពាក្យពីរោះប្រពុតអត់ប្រើក្រោធក្រៀតទេអាត្មាពេលខ្លះក៏ធ្លាប់មាត់ដែរធ្លាប់មាត់និយាយជាងកាលទៅវាមានទោសៈក្នុងខ្លួនណាពេលខ្លះក៏ដោយទៅពាក្យទោសៈអីចឹងតែធ្វើម៉េចបើនៅទោសៈនៅមានប៉ុន្តែខំព្យាយាមមើលព្រះសម្មាសម្ពុទ្ធជាបុគ្គលដ៏គំរូហ្នឹងហើយទោះបីនរណាមកចោតព្រះអង្គនាងចិញ្ចាអីមកចោតមនុស្សតែខឹងបន្តិចនិយាយឡើងទៅមកហើយហើយនិយាយមិនឡើងសូវល្អទៀតព្រះអង្គតិចអីស្រេបចង់ណាមកជេរចង់មកចោតសពគ្រប់បែបយ៉ាងនិយាយប្រកបដោយមេត្តាអាណិតអ្នកជេរនឹងទៀតអាណិតចង់និយាយថាពេលដែលឃើញគាត់ខុសយកករុណាចិត្តទៅចង់ឲ្យគាត់ចេញអំពីរឿងហ្នឹងហ្នឹងអានឹងជាមជ្ឈបាយនឹងការនិយាយដល់ទៅម៉ែឯងមិនក៏ចេះអើគ្នាហើយយើងជាកូនផងបែអាត្មាជាប្រសង់អ្នកបួសផងមានស្បង់ជីវរផងនិយាយមួយញោមញោមចង់ស្ដាប់ហើយយើងសាក់ប៉ិនគ្នាហើយជាកូនទៀតវ័យក្មេងជាងគាត់ទៀតសម្បីប្រពុតត្រាស់ដឹងហើយសាច់ញាតិរបស់ព្រះអង្គគិតថាព្រះអង្គក្មេងទៀតនិយាយមិនស្ដាប់ទេស្អាប់មានអ្នកពេញខ្លួនមឆារិទ្ធិទៀតនឹងប្រហែលប្រពុតផងដូច្នេះត្រូវប្រែធម៌តិចផ្សំតិចម្ដងតិចម្ដងតិចម្ដងអានឹងបានទៅរួចធ្វើឲ្យខ្លួនឯងល្អសិនឲ្យគាត់មើលឃើញថាកូនឯងល្អមែនរៀនធម៌ហើយមានសមាធិហើយអប់រំជីវិតរបស់ខ្លួនឯងល្អមែនមិនទាន់ប្រយល់ឃើញអំពើល្អរបស់យើងហ្នឹងអញ្ចឹងបានណាមានកូនសិស្សអាត្មាខ្លះបែរជានៅក្នុងហ្នឹងគាត់ធ្លាប់និយាយប្រាប់ណាគាត់ថាពេលខ្លះខ្ញុំកណាគ្មានលទ្ធភាពនិយាយមួយកូនមួយប្តីមួយគ្រួសារទេប៉ុន្តែទាំងធ្វើល្អរបស់ខ្ញុំកណាធ្វើទៅគាត់ឃើញខំធ្វើល្អមានរឿងអីដែលទាស់ចិត្តក៏និយាយពាក្យពីរោះមួយគាត់ទៅមានរឿងដែលត្រូវខឹងក៏និយាយល្អមួយគាត់ទៅនិយាយយូរអាល្អរឿយរឿយហ្នឹងវាធ្វើឲ្យអ្នកនៅក្នុងផ្ទះហ្នឹងឃើញថាប្រពន្ធអញរៀនធម៌ល្អមែនខុសពីមុនដាច់ហ្នឹងហើយអាហ្នឹងក៏ជាឥទ្ធិពលមួយសំខាន់ដែរណាញាតិញោមហ្នឹងអាត្មាចង់និយាយពីរបៀបក្នុងការទៅផ្សព្វផ្សាយធម៌ញាតិញោមដឹងហើយនិយាយពីរឿងមច្ឆារិទ្ធិហ្នឹងខ្លះស្ដាប់មកទាស់គេទាស់ឯងចេះចុះអត់ស្រួលទេអញ្ចឹងមកចិត្តខ្លួនឯងឡើងវិញហ្នឹងហើយថ្ងៃមិញអាត្មាសម្ដែងធម៌ហ្នឹងក៏អញ្ចឹងដែរញាតិញោមលើកពីលោកនេះលោកនោះមកខុសចេះអាត្មាតែញោមក៏និយាយទៅទៀតនិយាយយូរនោះខឹងមួយលោកនិយាយកាត់បាបជាមួយលោកកំពុងតែនិយាយថាគិតតែខ្លួនឯងសមាធិប៉ិនពងកំហឹងពេញខ្លួនទៅបន្ទោសលោកនេះលោកនោះអត់កើតទេមិនសមគួរអ្នកយល់ធម៌ទេ
ចឹងទៅសង្កេតចិត្តយើងឡើងវិញមើលពុទ្ធអ្នកផ្សព្វផ្សាយធម៌ពុទ្ធចិត្តបែបម៉េចយើងកូនចៅព្រះពុទ្ធគួរតែរៀនអំពីព្រះសម្មាសម្ពុទ្ធហ្នឹងហើយកុំប្រើចិត្តឆេវឆាវនឹងការពោលធម៌ឬក៏និយាយអាត្មាក៏ព្យាយាមហើយអាត្មាក៏ធ្លាប់ឆ្លងកាត់រឿងហ្នឹងច្រើនទៅមើលទៅឃើញថាមនុស្សខុសប៉ុណ្ណាក៏ដោយតែស្ដីឲ្យខឹងហើយតែនិយាយមិនពិរោះខឹងហើយទោះបីជាដឹងតែខ្លួនឯងខុសក៏ដោយក៏ព្រមកែដែរមានហេតុផលហើយនិយាយប្រកបដោយហេតុផលហើយមានមេត្តាចិត្តនិងករុណាចង់ឲ្យអ្នកនឹងផុតអំពីរឿងហ្នឹងមែនដូចញាតិញោមលើកពីរឿងទូមានកូនអីចឹងណាតោះទៅមុខទីទៀតកម្មដែលនាំឲ្យធ្លាក់លោកកណ្ដោនរុលោកកណ្ដោនរុបានបញ្យល់ឲ្យមិញអញ្ចឹងលោកកណ្ដោនរុហ្នឹង3ខាងលើក៏លោកកណ្ដោនរុហើយអត្ថកថាលោកបន្ថែមទៀតថាកម្មដ៏មានទម្ងន់ដែលអាចទៅលោកកណ្ដោនរុក្រៅពីនិយតាមឆាតិធិហ្នឹងក៏មានចំណុចផ្សេងទៀតដែរដូចជាចំណុចលេខ1នេះបល័យថាហេរិយ៉ាងទីរណังមេតាបេតោណังធ្វើទិរណកម្មដ៏ធ្ងន់សម្រាប់មេតាបេតាធ្វើទិរណកម្មដ៏ធ្ងន់សម្រាប់មេតាបេតាអញ្ចឹងមិនមែនតែសម្រាប់ទេណាបើសម្រាប់មេតាបេតាទៅទេត្រូវអនន្តរយកម្មហ្នឹងនៅក្នុងមហានរៈ8រណ្ដៅហ្នឹងតាមសំគួរទៅបើមានកម្លាំងអាចទៅអវជ័យក៏អវជ័យទៅបើដោយកបាទពឹងពិសាធ្វើទរណកម្មដែរប៉ុន្តែបើសិនជាកម្លាំងកម្មដែលមិនបានធ្វើបន់ទេគឺទៅអវជ័យនរៈហើយតែដោយសារលោកបានធ្វើបន់ច្រើនពេលដែលដឹងកំហុសបានស្ដាប់ធម៌ព្រះអង្គទៅមានសមាធិនឹងខំព្យាយាមធ្វើបន់ច្រើនអញ្ចឹងទៅអត់ទៅអវជ័យនរៈអីទេទៅលោហៈកម្ពីនរៈហើយតែនរៈផ្ទះទង់ដែងហ្នឹងហើយដូច្នេះគឺការធ្វើទរណកម្មណាដ៏ធ្ងន់ហ្នឹងហ្នឹងហើយអាចនឹងទៅលោកកណ្ដោបានឧទាហរណ៍ដូចមិនមែនត្រឹមតែសម្លាប់ទេធ្វើបាបចងដៃចងជើងដាក់ច្បាក់វាយដំច្រំធាក់តម្រាំទៅគាត់ស្លាប់ហ្នឹងធ្វើទរណកម្មធ្វើបាបឪពុកម្ដាយយ៉ាងវេទនាតម្រាំទៅគាត់ស្លាប់ដោយប្របាទពមិសាជាគំរូអញ្ចឹងចាប់ដាក់គុកផ្ដាច់បាយវះបាទជើងរោលនឹងភ្លើងប្រឡាក់ដោយអំបិលហ្នឹងសើវេទនាខ្ញុំតែណែបាបកម្មរបស់ព្រះជាដែលធ្លាប់ដើរជាន់ទៅចេតីស្ពាក់ស្បែកជើងដើរជាន់ទៅចេតីហ្នឹងវាកម្មរបស់លោកផងប៉ុន្តែនេះទៅរនកម្មរនស្លាប់នឹងស្លាប់នឹងវេទនាមិនកម្មមកបាត់ឬក៏ផ្ដាច់ជីវិតទាំងហ្មងទេស្លាប់ស្លាប់នេះស្លាប់ទាំងវេទនាហ្នឹងទាំងអស់ហ្នឹងកម្លាំងកម្មមាននឹងអាចទៅលោកកណ្ដោនរੂដែរទី2ធម្មិកៈសមណព្រាហ្មណានឹងធ្វើទរណកម្មដល់ធ្ងន់ដល់សមណព្រាហ្មណតាំងនៅក្នុងធម៌នឹងធ្វើបាបពួកសមណពួកព្រាហ្មណដែលគាត់ដែលលោកតាំងនៅក្នុងធម៌ដោយពួកតបោះដោយព្រះបរមបូរិស័ទកើតជាខន្តិវេទីតបោះហ្នឹងហើយដែលលោកបានសម្រេចឈានបានសមាបត្តិហើយព្រះជាហើយព្រះជាកាលកលាពុដែលជាតួនៃប្រទេបត្តនឹងឯងលបធ្វើទរណកម្មអានឹងលក្ខណៈអញ្ចឹងកាត់តិចផងកាត់ច្រមុះផងកាត់ដៃផងកាត់ជើងផងចុងក្រោយកាត់នឹងក្បាលទៅទៀតហ្នឹងហើយ
លក្ខណៈអញ្ចឹងគឺមិនសម្រាប់ភ្លាមភ្លាមទេហើយសត្វអ្នកមានគុណធម៌កម្មនឹងធ្ងន់ណាស់អាចទៅលោកកណ្ដោនរកបានហើយទី3ហ្នឹងអបរិអបរាធាងអញ្ញាំងធ្វើនៅកំហុសដតីឲ្យក្រៃលែងជាងនឹងទៅណាក្រៃលែងជាងលោកមិនរាប់ថាកម្មអីទៅក្រៃលែងជាងទរណកម្មនឹងធ្វើកម្មណាណាដែលថាវាអាក្រក់ឃោរឃៅក្រៃលែងណាទៅជាមួយនឹងសមណៈជាមួយអ្នកមានគុណធម៌ហ្នឹងអានឹងក៏ទៅលោកកណ្ដោដែរម្យ៉ាងទៀតទី4ហ្នឹងតិវសេតិវសេបាណៈវៈធាតិសាសហអាសាហៈសេកកម្មង្កតវាធ្វើនកម្មសាហាវដូចជាសម្លាប់សត្វផ្ដាច់ជីវិតជាដើមប្រចាំរាល់ថ្ងៃហ្នឹងហើយអញ្ចឹងកន្លែងនេះយើងធ្វើនៅអំពើដែលសាហាវសាហាវសម្លាប់សត្វនឹងធ្វើទរណកម្មគ្នាក្រក់ក្រៃណាខ្លះចាប់គឺចាប់ឆ្កែរោលភ្លើងទាំងរស់អីជាដើមអញ្ចឹងទៅនឹងកម្មនឹងគឺថាធ្ងន់ណាស់ហើយធ្វើនឹងធ្វើប្រចាំជីវិតនឹងធ្វើរាល់ថ្ងៃនឹងតោះនឹងក៏ដល់នៅការធ្លាក់ក្នុងអន្ធលោកកណ្ដោនរោដែរហ្នឹងហើយហើយមួយទៀតឧបច្ចន្ទេតាមពពានេទីពេអបិយចរនេកចរាតយោវិយៈសត្វទាំងឡាយរមែងកើតក្នុងលោកកន្តរៈកណរុនោះដូចជាភិយៈចោនិងនេកចោជាដើមក្នុងតពពានិទ្ធិភិបនឹងដែលតកថាលើកពីប្រទេសស្រីលង្កានឹងតពពានិទ្ធិភិបក្នុងសម័យមុនដែលមានការសម្លាប់សំចឹងបញ្ជាក់មកវិញថាប្រហែលបន្តិចទៅថាពួកទាំងអស់នោះពួកគាត់នឹងគឺចន់ឈ្មោះបរិជាណាញោមណាឈ្មោះបរិជាក្នុងការនោះដែលបានយកដីវត្តបំផ្លាញសម្លាប់ភិក្ខុសង្ឃហើយបំផ្លាញវត្តអារាមចោលលោកក៏សម្លាប់បំផ្លាញវត្តដោយសម័យលង្ពតអីចឹងហ្នឹងហើយសម្លាប់លោកចឹងទៅយកវត្តយកដីវត្តយកអីហ្នឹងហ្នឹងហើយធ្វើបាបអ្នកមានគុណធម៌បៀតបៀនដុតគាត់ដុតអីសម្លាប់លោកហើយយកដីវត្តដីអីហ្នឹងទរណកម្មផ្សេងផ្សេងធ្វើបាបប្រសង់ជាងទាំងអស់ហ្នឹងក៏ក្នុងរឿងហ្នឹងលោកលើកថាទៅលោកកណ្ដោនរស់ដែរតែថាលោកប្រាប់មកអញ្ចឹងនឹងក្នុងសាច់រឿងនៅតាមពពានិទ្ធិទេសរីលង្កាក្នុងសម័យយូរមកហ្នឹងនឹងប្រហែលឆ្នាំតែថាលោកលើកមកហ្នឹងវាយូរឆ្នាំចូលពាន់ឆ្នាំហើយនិយតមច្ឆារតិកោហ្នឹងគឺបុគ្គលដែលប្រកបដោយនិយតមច្ឆារតិទាំង3ហ្នឹងអញ្ចឹង4ខាងលើក៏ទៅនៅលោកកណ្ដោនរស់បូកទាំងនិយតមច្ឆារតិខ្លួនឯងមួយទៀត5ចំណុចហ្នឹងអាចទៅកាន់លោកកណ្ដោនរស់បានចាប់ប៉ណ្ណេះ